ថាម៉េចទទួលបានទៅនៅ 5G បន្ថែម 50% រត់ទីភ្ជាប់ឬបន្តគម្រោងណាមួយនៃគម្រោង Second AO Mobile លោកអ្នកនឹងទទួលបានទៅនៅ 5G បន្ថែម 50% ការផ្ដល់ជូននេះចាប់ពីថ្ងៃទី1ខែមករាឆ្នាំ2026រហូតដល់ថ្ងៃទី31ខែមីនាឆ្នាំ2026នៅចាំមិនទៀតភ្ជាប់គម្រោង Second AO Mobile ឥឡូវនេះសូមស្វាគមន៍មកកាន់ទំព័រសក្ការៈថ្មី 5G ពី Cell Cardពីសប្តាហ៍មុនបេក្ខជនទាំង12បានជួបជុំភ្ញៀវពិសេសរបស់យើងគឺវ៉ាន់ដាដើម្បីផ្ដល់ជាមតិយោបល់លើប្រធានបទភាពជាខ្មែរឬខ្មែរ Next ក្នុងនោះបេក្ខជនចំនួន6នោះបានធ្វើការសម្ដែងជូនដល់ច័ន្ទនិងទស្សនិកជនក្រុមប្រធានបទដ៏គួរឲ្យទាក់ទាញជាច្រើនសប្តាហ៍នេះបេក្ខជនទាំង6រូបបន្តនឹងធ្វើការអានខេតគំនិតរបស់ខ្លួនឲ្យចេញជារូបរាងបង្ហាញទស្សនិកជនជាបន្ត The Next Level Rap Star អានខេតរដូវកាលទី1 Level 2 វគ្គខ្មែរ Nextជំរាបសួរបងប្អូនទាំងអស់គ្នាវ៉ាវជំរាបសួរហេសុខសប្បាយអត់សុខសប្បាយអត់ហេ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 ខាងនេះសុខសប្បាយអើមួយមកអូខាងនេះគ្នាតែសុខសប្បាយតាន់ណាវ៉ាវវ៉ាវវ៉ាវលយមែនតើតែម្ដងបាទដូច្នេះយើងខ្ញុំឡងនេះសូមអនុញ្ញាតស្វាគមន៍បងប្អូនអរគ្នាមកកាន់កម្មវិធី The Next Level Rap Star អានខេតរដូវកាលទី1ជាបឋមយើងខ្ញុំទាំងពីរសូមអនុញ្ញាតគោរពជម្រាបសួរលោកសេនកញ្ញាប្រិយមិត្តទូរទស្សនិកជនជាទីគោរពនិងជាទីមេត្រីស្វាគមន៍មកកាន់កម្មវិធី The Next Level Rap Star ហើយក៏សូមស្វាគមន៍អ្នកទាំងអស់គ្នាមកកាន់វគ្គខ្មែរ Next សប្តាហ៍ទី2The Next Level Rap Star គឺជាកម្មវិធី Original ដែលផលិតឡើងដោយផលិតកម្មបារមីនិងគ្រឿងគប់ចាស់ហើយមានការចាប់ផ្សាយបែកមុខនៅលើកញ្ចក់ទូរទស្សន៍បាយ័នហើយកម្មវិធីរបស់យើងក៏ទទួលបានការឧបត្ថម្ភធំពី Tiger Beer អានខេក Your Tiger
ទទួលបានការសហការឧបត្ថម្ភពី Cellcard Digital Life Connected អរគុណដល់ Peace Petroleum Cambodia Together we can អញ្ចឹងឥឡូវមកដល់សប្តាហ៍ថ្មីតើចាច់ទាំង3រងចាំមើលអ្វីដែលថ្មីសម្រាប់បេក្ខជន6ដែលគាត់ត្រូវឡើង perform នៅពេលបន្តិចទៀតនេះជំរាបសួរបងជំរាបសួរទាំងអស់គ្នាជំរាបសួរទស្សនិកជនដែលនៅតាមគេដ្ឋានជំរាបសួរទៅកាន់ Captain របស់យើងនៅវគ្គនេះគឺជាវគ្គខ្មែរ Nest អ្វីដែលខ្ញុំចង់ឃើញមិនត្រឹមតែ instrument ទេមិនត្រឹមតែឧបករណ៍ខ្មែរតែមានខ្មែរ Nest នៅក្នុងខ្លួន I'm ready ខ្ញុំចង់ឃើញជំរាបសួរបងប្អូនទាំងអស់គ្នាជំរាបសួរទស្សនិកជនសម្រាប់ខ្ញុំសប្តាហ៍នេះខ្ញុំសង្ឃឹមថាបេក្ខជននឹងធ្វើអស់ពីសមត្ថភាពបង្ហាញភាពជាខ្មែរនៅក្នុងវគ្គខ្មែរនេះអញ្ចឹងសម្រាប់ខ្ញុំគឺចង់ទស្សនាអរគុណច្រើនសូមចំណាប់អារម្មណ៍បន្តទៅចាត់នរិទ្ធពីខ្ញុំទៅគឺខ្ញុំ expect ថាបេក្ខជននៅម៉ោងនេះគឺលយដោយសារតែពួកយើងបានឲ្យនៅកន្លឹះចំណុចដែលយើងបានចាច់រួចអស់ហើយអញ្ចឹងសង្ឃឹមថា Captain គាត់ពិតជាបាន share ទៅកូនក្រុមគាត់ហើយនឹងត្រឡប់មកវិញជាមួយនឹង show ដែលលយដែលអស្ចារ្យដែលធ្វើឲ្យពួកយើងថ្ងៃនេះសប្បាយភ្នែកមើលអញ្ចឹងខ្ញុំក៏អត់អាចរងចាំបានដែរចង់ឃើញភ្លាមដូចគ្នាអរគុណអរគុណច្រើនអរគុណដល់ចែកទាំង3បាទដល់ឡៃសម្រាប់ Captain របស់យើងទាំង3រូបវិញម្ដងបាទត្រៀមខ្លួនហើយនៅក្នុងការទស្សនានៅសមត្ថភាពរបស់កូនក្រុមរៀងៗខ្លួនជាដំបូងនេះសូមអញ្ជើញទៅ Captain Victor ថ្ងៃនេះខ្ញុំនឹងមានអីយកមកដាក់បង្ហាញអ្នកទាំងអស់គ្នាមើលបន្ថែមទៀតហើយខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នាបានឃើញហើយទទួលយកវាទាំងអស់គ្នាអរគុណច្រើនជំរាបសួរអរគ្នាម្ដងទៀតជំរាបសួរបងចាយបាទជំរាបសួរយូហើយសម្រាប់វគ្គនេះខ្ញុំចង់ឃើញសមត្ថភាពពួកគាត់នៅលើឆាកអរគុណបាទអរគុណច្រើនចាសសូមអញ្ជើញវិទូនិយាយទៅសប្តាហ៍មុនខ្ញុំបានទិញអីវ៉ាន់ពីអ្នកលក់បានហូលមួយកៃដែរតែនៅសប្តាហ៍នេះខ្ញុំសង្ឃឹមថាពួកគាត់ទាំងអស់គ្នានឹង bring more ខ្មែរ stuff ដូចជានំដូចជាម្ហូបដូចជាអីមកលើឆាកយើងយ៉ាងច្រើនព្រោះខ្ញុំចង់ភ្លក់អាយ៉ាប្រហើបហ្នឹងសម្រាប់វគ្គខ្មែរនេះគឺជាវគ្គមួយដ៏ពិសេសដែលយើងផ្ដល់ជូនដល់អ្នកសហការឧបត្ថម្ភរបស់យើងគឺក្រុមហ៊ុន Cellcard ដែលជាក្រុមហ៊ុនទូរគមនាគមន៍កូនខ្មែរ 100% ពាក្យស្លោក Proudly ខ្មែរឬមោទនភាពជាខ្មែរលក្ខន្តិកៈនៃការប្រកួតវគ្គខ្មែរ Next បេក្ខជនត្រូវផលិតចម្រៀងដោយរំលេចភាពជាខ្មែរក្នុងតន្ត្រីរ៉េបរបស់ខ្លួនឲ្យមានភាពច្នៃប្រឌិតនិងទាក់ទាញចិត្តគណៈកម្មការមានតែបេក្ខជន6នាក់តែប៉ុណ្ណោះដែលអាចទៅកាន់ Next Level ចាដូច្នេះអ្នកទាំងអស់គ្នាចង់ជួបបេក្ខជនហើយនៅសូមសម្លេងជូនដល់បេក្ខជនទី1ដែលត្រូវជាកូនក្រុមរបស់ Captain យូហើយសម្រាប់បេក្ខជនដែលនឹងត្រូវឡើងមក perform ជូនដល់បងប្អូនទស្សនិកជនទាំងអស់គ្នាគឺតម្រូវទៅលើបេក្ខជន Lil Casey ជំរាបសួរបងជំរាបសួរម្ដងទៀតមិនអីមានអារម្មណ៍មិនដែរបន្ទាប់ពីឡើងពីវគ្គ collab មកធូរធូរមកតង់ព្រោះដោយសារចបៃខ្ញុំតានតឹងខ្លាំងតែអីវគ្គនេះនៅតានតឹងទៀតវគ្គនេះចង់ឲ្យ KC ទៅបែបជាលក្ខណៈស្នេហាបែបមួយដែលរៀងសប្បាយយ៉ាងហ្នឹងវិញឈៀលជាងមុនប៉ុន្តែក៏វាមានតាមប្រធានបទយើងដែរគឺវគ្គនេះគឺខ្មែរណាស់ so យើងញ៉ែបែបខ្មែរអូខេឥឡូវយើងស្ដាប់ beat មកអញ្ចឹងព្រោះអី DJ គាត់មាន beat ចាំហើយស្រាប់ហើយអីបណ្ដោឈៀលបងនេះបើសិនយើងរបៀបញ៉ែអ្នកលក់នំខ្មែរឡើយញ៉ែលក់នំខ្មែរអញ្ចឹងហើយសម្រាប់ topic ដូចយើងនិយាយគ្នាមុននឹងអញ្ចឹងវាធ្លាក់មកយើងស្រាប់ហើយយល់របៀបយើងជាខៅសុកសែជនបទហើយយើងទៅញ៉ែអ្នកលក់នំអីគាត់លក់កៅលក់អីI think topic នេះលយរូបរាងថ្មីទៀតហើយរូបរាងថ្មីតែមានអារម្មណ៍មិនដែរដែរធ្វើរបៀបចឹងអត់
អត់ដែរធ្វើពីមុនមក năng thở năng món nha ប៉ុន្តែអានេះ challenge ណា yeah năng chị ấy là dân mà hỏi thở Yes we looking for challenge so yeah I think that's good one hay ấy ông sẽ không tha cái gì năng thơ bàn lõ nên là topic ní let's go មិនដឹងទៅរកស្រីស្អាតមកពីណាលោកនឹងខៅទេជុំស្រីស្អាតយេស្រីស្អាតទៅនោះស្រីស្អាតហ៎ស្រីស្អាតមែនណាមកជួយកាត់អស់ផងលោកនឹងខៅឲ្យរកស្រីស្អាតឥឡូវជួបស្រីស្អាតស្អាតអត់ស្អាតបោះគេសស្គោះកូនអ៊ីចុងភូមិណាតែខ្ញុំទើបតែឃើញមិញលក់នោះអូយលោកនឹងខៅលោកដង្ខៅទីទៀតមកតែពីរហូតហ្មងមែនណាស៊ីច្រើនណាស់លោកខៅចេកមកស្នឹកធៀបណាបាទ Hello ដល់នេះលវលហូឲ្យដង្ខៅមួយបានអត់ថ្ងៃនេះដង្ខៅបាទមើលអញសួរពីក្បាលអីនេះមើលបាទថ្ងៃនេះឯងគិតអីក្រៅពីស៊ីខ្លះអត់ហូបឡើងវគ្គខាងឆ្លើយស្រួលហើយបាទហើយការងារដែលអញឲ្យឯងរនេះអញឲ្យឯងរមើលសើបមើលថានៅម្ដុំណាដែលមានស្រីស្អាតឲ្យមើលសម្រស់ប្រហែលអញឲ្យប្រពន្ធមិនកើតខៅលងាមែនលោកខៅអត់ទេហើយមើលដៃមើលនេះមួយថ្ងៃហ្នឹងជើងអញដៃអញរួញចូលគ្នាហ្មងញល់ហ្មងរកបានហើយលោកនឹងខៅរកបានហើយកូនអ៊ីចុងភូមិស្អាតអញច្បាស់អត់ថារកបានលក់នោះមកកៅណាលោកខៅមែនណាបាទនាំអញទៅលើហ្មងយើងទៅឆ្លាក់ឆ្លោតក្បាលទៅពួកលោហ៎សំទោសលោកនឹងខាងសំទោសដល់ហើយលោកនឹងខាងណាដើរទៅណាទៀតនឹងឯណានេះអត់ទេអូទៅហើយបោះវាវិញប្រាក់ខែលោកនឹងខាងហើយបាច់ភ័យទេឲ្យធ្វើការល្អចឹងមកបាទចាំអញឡើងប្រាក់ខែអើបាទអញសង្ហានៅសង្ហាតើអត់ទេអើគេបានដឹងដែរទៅសួស្ដីកញ្ញាអូគេអត់និយាយមួយផងគូធ្វើមកយើញ៉ាយគេមកយើហេបងជាដងខៅសម្បូរខ្មៅកូនខ្មែរអង្គមានទ្រព្យសម្បត្តិមានប្រជាជាគំនោបងចង់បដាដើមទុនហ៊ុនលួននំមកកៅបងចង់បដាបេដងដូចជីវិតអូនឲ្យល្អដោយនាងពូនលះខ្លួននៅតែមានគេប្រមាញ់ទំរំសឡូនដូចអូននឹងខៅបងត្រូវតែស្រឡាញ់ដូចគេវតាដើរដីបើសិនជាស្រីមិនកំណាញ់ជប់លួននំកដាថ្ងៃតែធ្វើសេដ្ឋីនៅភ្នំពេញអូនធ្វើឲ្យបងលេងចង់នៅកន្លោះខ្ញុំនំឡៃវមកមកទាំងអស់អូនnóiបងទុនជាកងប្រលងសម្រស់បងលងនឹងខានមកផាពីបាននឹងដោះតោះយើងជប់អូកាឡាគូទៅសាធ្វើរឿងមិនលឺធំបានប្រមងយកបដាកាទៅដល់ទីអាមុំជញ្ជូនមិនតាំងកលោប្រមូលលុយអត់ទាំងដុំឲ្យគេចំណានជីវ៉ាពួកយើងកៅឲ្យផ្អើលភូមិមកមកបងភ្លក់បានទេភ្លក់ឲ្យធ្វើជាមួយបងជួយលក់មីមេដឹងខៅបងប៉ុនបសពមកកាផ្លេបងរៀបរាប់បានទាំងអស់ជានំក្បែរចាំ5ពីនំជ័យនំជៀនអើកងគ្មានផ្លែអាយនំវែឡាយក៏នំបាញ់ចុកនំសុកមកនំសបុកឆាបនំឆាបនំបងខ្លាញ់ព្រឹកឡើងឆ្ងាញ់គឺបបរគ្រឿងនំបលឿងគឺនំត្នោតដាក់បាច់ច្រឡោតគឺនំកងអូននំខ្មែរច្រើនណាស់បងរមមិនអស់ឡើយចាំបានមិនសល់ទុកឲ្យគ្មានចំនួនក្រោយទុកជាមុខរបរតកូនតចៅបានធ្វើប្រពន្ធនឹងខៅពើនលេងពិបាកហើយថ្ងៃនេះធ្លាក់ខ្យល់មករងាដៃជើងវារួញចូលគ្នាក្រែបងក៏វារៀងទូលីបើថែមគាត់មួយក៏មិនចង្អីបងនេះចង់តែចានំគ្រួបងនេះចង់តែដាក់ទឹកចលួក៏ដល់ណាយនេះលួបងទៅខៅកោសំនឹងអូនជាអ្នករស់ស៊ីរៀបការរួចបើគៀមអនមួយពីរទ្របស្តុកស្ដាប់និយាយឲ្យចំដូចជាក្រុមពីរនេះដងខៅ KZ
กัดยังไม่ยังมาสนอบเจิดช่วยสะเทยนี่วิซ้ำหนึ่งโบมัดพอมันเจ็บเพราะเขาไม่สอบแต่ตามเจิดแต่บ่โอนมันโยนโปรมองบีบาเจิดกันทรานเพลงเมียงเม่บานชายถ้าโอเคบอกยังพยาไม่จีเวิร์ดบ้านตรงเธอเจ็บปนดังคายเคว่ามันน้อยสกอร์เตวีถ้าปีบาเจิดบางทีดังขายสมบูรณ์ขมายโกนขมายโกมีตราสมบัติมีพระจ่าเชี่ยกับโนบางช่างวัดดาดามต้นหนล้วนนมาเก้าบางช่างวัดดาเวดงโดยชีวิตเอาน้อยละโอโดยนิ่งบุญเลียกล้วนแต่เมียนเก็บประมันต้องร้องสโลนโดยโอนต้องขายวงเตยแต่สลายโดยเทวดาได้บัดสัญญาใส่มันกำนันชุบล้วนนมกระดาษไงแต่เธอสะไทยในพนมเปญ ធ្វើប្រពន្ធដង្ខៅបាននៅ អូញ៉អូដៃ shaking អូអេ អាយ៉ាអូហូរខាងនេះគេស៊ីមួយមក អរគុណច្រើនអរគុណ ជំរាបសួរលោកដង្ខៅ បាទជំរាបសួរបង ឥឡូវនេះគឺបងចង់សរសើរទៅលើការសម្ដែងកន្លងមកអូនធ្លាប់សម្ដែងពីមុនមកហ៎ សម្រាប់ការសម្ដែងខ្ញុំធ្លាប់មានបទពិសោធន៍ប៉ុន្តែសម្ដែងជាលក្ខណៈស្នេហាអញ្ចឹងអត់ដែរបង អត់អីទេឥឡូវបងរៀងអស់ចិត្តហើយថ្ងៃនេះធ្វើបានល្អមែនតើសូមសរសើរអរគុណ អរគុណអរគុណច្រើនឥឡូវនេះមកស្ដាប់ចំណាប់អារម្មណ៍របស់ចាត់ទាំង3វិញម្ដងដំបូងនេះសូមចំណាប់អារម្មណ៍ពីចាត់ DJ ក្តាប់មុនម្ដងមើល ជំរាបសួរ ហើយតែចេញមកស្នេហាហឺតនឹងខ្ញុំ ហ្នឹងហើយជំនាញហ្នឹងហើយ នៅ show មួយនេះទាំងទស្សនីយភាពមានគេហៅថាភាពកមិចកម្ើមមិនចូលជាមួយនឹងទំនុកច្រៀងដ៏ល្អពាក្យពេចន៍ក៏កំ pl ែងហើយលេបខាយសបាយបែបស្រុកស្រែហើយពិសេសហ្នឹងគឺមាននំខ្មែរដែលជាអត្តសញ្ញាណមួយបង្ហាញនៅក្នុងវគ្គខ្មែរនេះហ្នឹងគឺពិសេសមែនទែន បាទអរគុណ ថ្ងៃនេះខ្ញុំពេញចិត្តលោកដង្ខៅមែនទែនក្នុងការ perform ទាំងរូបអារម្មណ៍ទាំងសំឡេង vocal ដែលបញ្ចេញមកច្បាស់មកវគ្គទាំងការញ៉ាយញងនៅលើ stage ទាំង prop គឺចេញមកមានអត្តសញ្ញាណជាខ្មែរហើយអ្វីដែលពួកខ្ញុំចង់ឃើញគឺបែបហ្នឹងជូនពរជោគជ័យ អរគុណច្រើនអរគុណ សម្រាប់ខ្ញុំអត់ពេញចិត្ត performance របស់លោកដង្ខៅដោយសារ captain របស់លោកដង្ខៅនិយាយប្រាប់ខ្ញុំមុន perform ថានឹងយកនំមកចែកឲ្យពួកខ្ញុំហើយមកដល់ឥឡូវអត់បាននំទេ ដល់ពេលចឹងខ្ញុំអត់ពេញចិត្តដែរដល់គ្នា មើលដង្ខៅប្រើកូនចៅយើងតិចមើល បើអាចចែកពីហ្នឹង ហេសើកដល់កាលហ่ะ លួចហើយទៅវត្តចែកខ្ញុំខំមិន ដង្ខៅ អញតពួកមែនតើឡើយហេ ពួកដៃ អូយហ្នឹងហើយមាត់មួយថ្ងៃហ្នឹង អូយតែពីហ្នឹងទៅរើសមិនកើត អានំអីនេះ សំលុយទៀត អត់ទេចាំលោកដង្ខៅនេះចេញ អូ អត់អីទេបាច់គិតលុយ សំលុយចែកទៀតនេះ ដង្ខៅយ៉ាត់ឡើងទាលុយទៀតអី អញកាត់លុយអីវិញឡើយ នំអីគេខ្លះមិញរូបរាងមិនអីមិនចឹង នំហ្នឹងមាននំចេកនំជៀននំកងខ្វៀននំផ្លែអាយនំវែងអន្លាយនំបាញ់ចុកនំសុកមុកនំសម្បុកចាមនំឆ្អាបនំបំពងខ្លាញ់ អូយតាំងកើតមកមិនដែលឃើញណាគេរែមល្អចឹងទេ អូខេ ថ្ងៃប៉ុណ្ណេះហើយ បើនិយាយពី perform បើនិយាយពីការសម្ដែងទាំងអស់បងពេញចិត្តប៉ុន្តែបងពីបងទៅបងមានអារម្មណ៍ថាបើសិនជាមានកន្លែងណាខ្លះដែលថាវាមានរបៀប moment របស់វាមួយវាស្គប់ឬក៏វាលឿនអីចឹងក៏វាល្អដែរដោយសារ flow ណៃមិញចង់និយាយថាវាលយហីប៉ុន្តែពីបងទៅបើសិនជាបានអាលើសនឹងតិចទៀតក៏វាកាន់តែលយទៀត អរគុណសូមសម្លេងជូនដល់លេខស៊ីទាំងអស់គ្នាបាទយកតពួកទៅវិញបាទ ដង្ខៅទៅវិញណាអ្នកលក់នំចាំដង្ខៅផង ធ្លាប់ទៅឡូឡានៅផ្ទះឥឡូវជន់លើ stage ឲ្យយាយឃើញ សូមស្វាគមន៍មកកាន់ទំព័រសក្ការៈថ្មី 5G ពី Cell Card
ខេអរគុណច្រើនអញ្ចឹងសម្រាប់ពេលវេលានៃកម្មវិធីរបស់យើងជាបន្តទៀតនេះក៏ចង់នាំអារម្មណ៍បងប្អូនទាំងគ្នាមកជួបជាមួយនឹងបេក្ខជនរបស់យើងជាបន្តទៀតតម្រូវទៅលើកូនក្រុមរបស់ Captain Vito ហើយសម្រាប់បេក្ខជនរបស់យើងបន្ទាប់សូមសម្លេងជូនដល់ Vansa Hello មិនដែរចំណាប់អារម្មណ៍ណែពេលបានជួបជាមួយចាច់យើងដែលជា special guest គាត់បាន advice អីខ្លះ advice គាត់ផ្ដល់ឲ្យថ្មីឆ្លែងមកតង់ទៀតខ្ញុំគិតថាខ្ញុំមាន idea ច្រើនសម្រាប់វគ្គក្រោយនេះដោយសារខ្ញុំធ្លាប់ rap លើភ្លេងខ្មែរប៉ុន្តែខ្ញុំមិនដែរ rap និយាយពីខ្មែរសម្រាប់ខ្ញុំបងឃើញការ perform ខ្ញុំតាំងពីដើមហើយថាចរិតខ្ញុំបែរមកចេញមកឯកម្មិចកម្មើមែនឌឺអញ្ចឹងសម្រាប់វគ្គនេះគឺខ្ញុំចង់និយាយពីខ្មែរដែរប៉ុន្តែខ្ញុំចង់បែបដាស់តឿនបែបដែល style ជា unique style របស់ខ្ញុំបែបនេះអញ្ចឹងឥឡូវហ្នឹងបើសិនជា idea này អញ្ចឹងបងគិតថាបងមានភ្លេងខ្លះសម្រាប់យកមកបាទដូចគេត្រូវចាពូនយើងណាស៊ូកាមិនមុនដល់មិនឆានៅស្ទើកំភ្លើ VAR លេងគ្រប់ស្នៀនខុសវាដំបាសដូចគេត្រូវចាសម្រាប់ប្រាប់ខ្ញុំគិតថាខ្ញុំចង់លើកពីទស្សនវិជ្ជាជាក់ស្ដែងនោះសភាវុធទស្សនវិជ្ជាសង្គ្រាមបាទកំភ្លើតែបងគិតថាបើយើងដាក់អាវុធដាក់លានឋាននៅក្នុងវគ្គនេះវាខ្លាំងពេកអញ្ចឹងបើសិនជានេះអានេះមានអីផ្សេងពីនឹងឬក៏បន្ថែមពីនឹងចុះបើសិនជាយើងរៀបជាផែនការយុទ្ធសាស្ត្រយើងឧទាហរណ៍ថាយើងគឺជាតបម្នាក់ដែលការពារទឹកដីយើងមានផែនការមួយយើងរៀបជាគម្រោងមួយនៅលើផែនទីដែលយើងត្រូវរៀបក្បួនយើងត្រូវចេញទៅច្បាំងពីណាទៅណាបើសិនជាអញ្ចឹងបងគិតថាវាងាយស្រួលយល់ដែរហើយយើងបើចាំបាច់ថាយើងជាតបឬក៏ជាអីទេយើងចាត់ទុកថាខ្លួនឯងជាយុវជនម្នាក់ដែលត្រៀមខ្លួនរួចជាស្រេចសម្រាប់ការពារទឹកដីបើសិនជាប្រទេសយើងត្រូវការពីបងមានអីបន្ថែមទេបងមានតែជូនពរណែឲ្យមកសារនេះសាហាវលយចឹងអរគុណអរគុណក៏មិនមុនដល់មិនថាសត្រូវនៅស្ទើរក៏មកចង់ VR លេងក្រុមស្នៀនមិនលបោតែមិនលបាភ្នែកដូចព្រះគីងាឆ្វាច់កលេឆាគូនយើងណាស៊ូក៏មិនមុនដល់មិនថាសត្រូវនៅស្ទើរក៏មកចង់ VR លេងក្រុមស្នៀនមិនលបោតែមិនលបាភ្នែកដូចព្រះគីងាឆ្វាច់កលេឆាវាកម្ពុជាពួកយើងគឺត្រូវតែដងចិត្តយើងមិនព្រួយប្រែជាខ្មែរមានដួងបលឹងពួកយើងជាអ្នកចម្បាំងយើងខ្លាំងទៅពួកវាខឹងអត់សត្រូវវាវិតសំពីស្ពីទៅវិញសតតែចង់តូចតែតាន់ចិនខ្លាំងដូចតែហ៊ានសត្រូវណាភ្លើក្បាលវាលើជើងពៀននេះរបស់ខ្មែរក៏មកចង់តោងទៀម influence ចាទឹកមិនលិចមិនប្រាលងវិញដូចពួកអាសៀមគ្រាយើងមកតបទាត់គេគ្រប់ទិសរងមាំដូចគ្រឹះមានរឹសហើយមានស្នូមានតែយុទ្ធសាស្ត្រផែនការច្បាស់ស្បៀងមានមិនចេះខ្វះដូចព្រះលោកឲ្យប្រភ្នោ21រះពួយជួយពីក្រោយស្ថានភាពរៀងស្បែកស្ត្រីក៏លែងហ៊ានចូលអ្នកមើលតាសាស្ត្រសូមឲ្យព្រះលោកខ្វាជួយកូនចៅវាបំបាក់ពួកអាចោគ្មានចំហពួយយើងណាស៊ូក៏មិនមុនដល់មិនឆាត្រូវនៅស្ទើរក៏មកចង់វាលេងគ្រប់ស្នៀនមិនលបោតមិនលបានៅដូចព្រះគីងារឆ្វាយក៏លេឆាពួយយើងណាស៊ូក៏មិនមុនដល់មិនឆាត្រូវនៅស្ទើរក៏មកចង់វាលេងគ្រប់ស្នៀនមិនលបោតមិនលបានៅដូចព្រះគីដូចក្រាប
សំពីលះអ្នកមានគុណឲ្យទឹកមុនការពីក្របទឹកភ្នែកម៉ែដោយទឹកមុនម៉ែគុំយំកូននឹងមកកូនមិនខ្លាចចិត្តអងអាចដោយបិសាចមិនខ្លាញ់ងាប់កើតមួយជាតិធានមួយធ្លុកយើងសំរុកទៅឲ្យជាប់ទើខ្ញុំមិនដែលប្រយុទ្ធតែមានស្មារតីចាំបំរើជាតែមិនតគ្រប់18ខ្វាយយើងបានឆ្លងកាត់ជាច្រើនសម័យបើសិនមិនបានទៅថែរក្សាសុថាអ្នកណាមកឲ្យតម្លៃគឺជាខ្ញុំងាប់ក៏ជាប់មានគេទៅជួឈរជើងឲ្យកំពុងខ្ពស់ខ្ញុំរស់ក្នុងនាមជាខ្មែរមោទនភាពដែលកើតនៅក្នុងនគរយើងត្រូវតែនឹងនរក្សាគេដំណើរមានចំនួនក្រោយត្រូវតែខ្លាំងមិនណាច់ខ្សោយនៅបើសិនជាយើងខ្សោយអាពួកអត់នឹងវាចាំកវាយតកោវរ្ម័នច្បាស់ដូចរាដាពូជពងសាវតាយកទ្រូមកធ្វើជាខែលឈាមស្រពេញផ្ទៃដីកម្ពុជាលើកដៃបួងសួងឲ្យព្រះលោកផ្ដន្ទាអ្នកដែលបំពេញឲ្យមានកម្ពីពួកយើងនៅស៊ូក៏មិនមុនដូចមិនថាសត្រូវនៅស្ទើរក៏មកចង់វាលេងគ្រប់ស្នៀនមិនលបដូចមិនលបេះព្រែដូចព្រះគីងារឆ្វាយក៏លេឆេះពួកយើងនៅស៊ូក៏មិនមុនដូចមិនថាសត្រូវនៅស្ទើរក៏មកចង់វាលេងគ្រប់ស្នៀនមិនលបដូចមិនលបេះព្រែដូចព្រះគីងារឆ្វាយក៏លេឆេះសំហើយវ៉ាន់សាមួយទៀតមកវ៉ាវចាមួយបទនេះឃើញថាអស្ចារ្យមែនតើហើយការសម្ដែងគឺពោពេញទៅដោយធម៌ពលខ្លាំងក្លាហើយអ្វីដែលបងកាត់សម្គាល់គឺឃើញប្អូនមានរូបនេះតើជារូបរបស់អ្នកណាគេដែរអូនរូបរបស់អ្នកដែល raise ខ្ញុំតាំងពីក្មេងហ្មងខ្ញុំព្រោះកាលពីក្មេងខ្ញុំអត់មានម៉ាក់ទេដល់ពេលមានតាប៉ានិងម៉ាក់យាយអ្នកគាត់មើលថែហើយសម្រាប់ចៅម្នាក់នេះតើមានពាក្យពេចន៍អីនិយាយចង់និយាយទៅកាន់លោកយាយបាទជាឱកាសដែលយើងអាចបង្ហាញអារម្មណ៍ខ្លួនឯងក្នុងរយៈពេលកន្លងទៅក៏លោកពាក្យខ្លះយើងអត់ធ្លាប់បាននិយាយទៅកាន់គាត់អីចឹងណាម៉ាក់យាយឃើញចៅតាមទូអត់ម៉ាក់យាយឆ្លើយជំនួសឃើញចៅបាទនិយាយខ្លាំងចៅធ្វើបានល្អណាស់ចប់ទី12ហ៊ានចាក់ចេញពីផ្ទះនឹងអត់ស្នោះអីសោះដើរទាំងអត់មានកោដៅមានតែភ្លេងមួយធ្លាប់តែឡូឡានៅផ្ទះឥឡូវជន់លើស្តេចឲ្យយាយឃើញខ្ញុំចង់ប្រាប់ម៉ែយាយថាអរគុណដែលមើលថែឥឡូវមួយនេះវាកែច្រើនអីក៏ចេះគិតជាងមុនដែរហ៊ានចេះហ៊ានរកដោយខ្លួនឯងចេះគ្រប់ចាស់គ្រប់ទុំអត់ឆ្លើយដូចលោកមុនទៀតខ្ញុំក៏ចង់ដឹងពីចំណាប់អារម្មណ៍របស់ Captain ដូចគ្នាដែរពីព្រោះថា Captain គឺជាមនុស្សម្នាក់ដែលនៅក្បែរកូនក្រុមបានច្រើនជាងគេបាទសូមអញ្ជើញបាទសម្រាប់ខ្ញុំអត់មានអីច្រើនទេគ្រាន់តែចង់អរគុណកូនក្រុមខ្លួនឯងដែលគាត់ស្រឡាញ់អីដែលគាត់កំពុងតែធ្វើបទចម្រៀងការសម្ដែងរបស់គាត់និងអីដែលគាត់ជ្រើសរើសផ្លូវដែលគាត់ចង់ដើរអាហ្នឹងខ្ញុំអរគុណគាត់មែនតើហើយខ្ញុំមិន expect ច្រើនពីវ៉ាន់សាក់ទេប៉ុន្តែថ្ងៃនេះវ៉ាន់សាក់ធ្វើខ្ញុំសប្បាយចិត្តខ្លាំងមែនតើដោយសារតែគាត់បានធ្វើអីដែលខ្លួនឯងចង់ធ្វើខ្ញុំអត់បានបខំគាត់អត់បាន
រុញគាត់ទៅនេះទៅនោះឲ្យធ្វើតាមចិត្តខ្ញុំឯងប៉ុន្តែវគ្គនេះគឺខ្ញុំតាមចិត្តគាត់វិញព្រោះគាត់មានអីខ្លួនឯងចង់យកមកបង្ហាញនៅលើឆាកនេះអញ្ចឹងបើសិនជាខ្ញុំអត់បានឲ្យគាត់ធ្វើនៅវគ្គនេះទេថ្ងៃក្រោយអាចនឹងគាត់មានអារម្មណ៍ថាស្ដាយអត់បានធ្វើអញ្ចឹងថ្ងៃនេះបងសូមអរគុណឯងដែលបានយកនឹងមកបង្ហាញនៅថ្ងៃហ្នឹងហើយបងអស់ចិត្តហើយអរគុណមកឥឡូវជាពេលវេលាដែលចែកទាំង3ផ្ដល់មតិយោបល់ជូនទៅដល់វណ្ណសាវិញម្ដងតាក់ទងមួយ performance នេះបងទៅសើជាមួយនឹងការទៅសេរបស់អូនហើយទៅសើជាមួយនឹងការហ៊ានរបស់អូនខ្វះខាតដែលបងមើលឃើញពីវណ្ណសាគ្រប់វគ្គគឺវណ្ណសានៅដបខ្លួនឯងតែតែគិតថាខ្លួនឯងអាចនឹងធ្វើកាត់បានអត់មានភាពជឿជាក់លើខ្លួនឯង 100% គ្រប់វគ្គប៉ុន្តែបងចង់ប្រាប់អូនឯងវិញថាអូនឯងលោអូនឯងមានសមត្ថភាពអូនឯងអស្ចារ្យហើយប៉ុន្តែអូនឯងអត់ទាន់យកអា confidence នៃខ្លួនឯងហ្នឹងយកមកដាក់លើខ្លួនឯងយកវាមកវិញកុំនៅសង្ស័យខ្លួនឯងកុំនៅឆ្លងទៀតអូខេអូនឯងអាចយំបានតែអត់អាចទន់ជ្រាយទេអូនឯងកំពុងតែឈានជើងនៅលើវេទិកាមួយដែលជំរុញឲ្យខ្លួនឯងខ្លាចជា rap star អញ្ចឹងជីវិតអូនឯងបន្ទាប់ពីពេលនេះទៅនឹងល្អហើយកាន់តែល្អហើយអ្វីដែលសំខាន់គឺអូនឯងនឹងភ្លក់រសជាតិជីវិតជាច្រើនទៀតបងសុំតែមួយទេគឺកុំបំផ្លាញខ្លួនឯង បាទបងចង់អរគុណដែលអូនឯងគង់វែងគោលដៅហើយអូនឯងដើរដល់ចំណុចមួយនេះអូនឯងដល់កន្លែងថៃកោនណែអូនឯងពងឈរនេះ the next level បាទអូនឯងថារកខ្លួនឯងអត់ទាន់ឃើញប៉ុន្តែនេះគឺជាគោលដៅអូនឯងអញ្ចឹងអូនឯងស្គាល់ខ្លួនឯងបងឃើញអូនឯងកាន់កាយចិត្តមួយថ្ងៃឯងមុន perform ទៅបាទបងមើល map មើលនេះមើលប្លង់មើលអញ្ចឹងអានេះគឺជាកន្លែងបងឯងand ការ perform មិញថាចុងក្រោយដែលអូនឯងច្រៀងចុងក្រោយវាថាច់បងដែរអញ្ចឹងបងអរគុណសម្រាប់ mistake មួយនេះជូនពរជោគជ័យចឹងលទ្ធផលយ៉ាងណាយើងមិនទាន់ដឹងដល់ឡើយទេយើងចាំមើលការបង្ហាញសមត្ថភាពរបស់បេក្ខជនដទៃទៀតសិនអញ្ចឹងពេលវេលានេះវណ្ណសាអាចសម្រួលអេយ៉ាបតបាននិងសូមកម្លាំងចិត្តឲ្យវណ្ណសាឲ្យខ្លាំងម្ដងទៀតបាទអរគុណច្រើនអញ្ចឹងសម្រាប់ពេលវេលានេះយើងសូមដកឃ្លាធ្វើដល់យ៉ាងណាស្វាគមន៍មកកាន់ទំព័រសក្ការៈថ្មី 5G ពី Cell Card ដែលនៅក្នុងវគ្គជាបន្តទៀតនេះបងប្អូនអរគ្នានឹងបានជួបជាមួយនឹងកូនក្រុមរបស់ Captain Yu Hai សម្រាប់បេក្ខជនកូនក្រុមរបស់ Yu Hai ដែលត្រូវឡើងមក perform ជូនទៅដល់បងប្អូនទាំងអស់គ្នាជួបជាមួយនឹង Chris Diva Let's go My queen នេះស្អាតណាស់នេះមិនអីDiva មាន idea អីអត់សម្រាប់ like ខ្មែរនេះបន្ទាប់ពីបានជួបចាច់វណ្ណដាហើយបើសម្រាប់ខ្ញុំមាន3 option ទី1យើងមានទឹកសូដាច័ន្ទទី2នាងកងរីទី3ទេវតា concept រត់សែនហ្នឹងវារៀងថ្មីវារៀងប្លែកភាសាអីវាយើង break the rule របស់នេះបន្តិចតែក៏វាអាចនឹងថ្មីដែរខ្ញុំគិតថា let's try it ហើយ let's find some beat ដែលវាមកជាមួយហ្នឹងហើយនេះចេះហើយណាតោះបងខ្ញុំគាត់តែខ្ញុំស្រឡាញ់នេះហើយយើងអាចដំបូងយើងអាច intro បើកជាមួយនឹង melody របស់យើងតមកចាំយើងចាំទូបា I think it's cool តែយើងអាចនឹង arrange time ជាមួយគ្នាទៀតព្រោះអីបើគិតទៅ device រៀង stir នៅលើ trap so ខ្ញុំគិតថាយើងអាចនឹង work មួយគ្នា time នៅលើ structure នៅលើអីទៀតហើយសម្រាប់ prop device មើលឃើញមិនដែរ
ខ្ញុំគិតថាបើយើងយក concept កងរៃប្រាប់អត់ច្រើននេះខ្ញុំគិតថាមានដូចជាគិបសម្រាប់កងរៃអង្គុយហើយផ្លិត2ហើយពីលៀង2នាក់ដែលគាត់ចេះហម សង្ឃឹមថាវានឹងចេញលទ្ធផលមួយមកដែលយើងសប្បាយចិត្តជាមួយវា ចា៎ ហើយធៀងខ្លួនហើយណា Ready Let's go ស្មៅមួយ ទាំងអស់គ្នាធ្លាប់សម័យអត់ថាតើវានឹងមានរឿងអីកើតឡើងបើសិនជាខ្ញុំគឺជានាងកងរៃអូខេឥឡូវកុំឲ្យបាក់សម័យយូ Let's go ស្វាមីនៃជីវិតអូនច្បាំជាសូនបើគ្មានរូបថ្លៃប៉ុនភាសាមេត្តាសូមបងប្រណីត្រង់វិលវៃមករកស្នេហា សន្តិមេត្រង់គឺជាយក្សសណ្ដានគិតកកងរៃជានារីរូបល្អបែកត្រូវខ្សែប្រានមកពីចិត្តស្មោះសរស្រែកហៅប្តីចង់បែកពងករត់តាមប្តីរត់តាមសេះសរឿងនេះខុសមកពីតាអីសៃខ្លាញ់ព្រះរាជសារថាយើងជាគូសកលមេឃអើយមេឃ What the hell is my husband ឆ្លើយប្រាប់ផងមេឃឈឺចិត្តពេកតាមចង់ធ្វើភ្លុំសំយំប្រាប់មេឃសែនសង្វេកប្រលងងប្រសណ្ដានពោះវែកជាប្រពន្ធនឹងប្តីខ្លាចអីចែកម្លេចមានមាត់ចេះសុំសម្បត្តិត្រឹមក្របភ្នែកយ៉ាខេណៃចេះសិលចេះហោះចេះហើចេះទាំងដើរលើអាកាស ថ្ងៃនេះក្តៅចិត្តខ្លាំងណាស់ចាញ់ចិត្តមនុស្សប្រុសចង់ទៅលោតចូលស្រះប្រកុហកប្រុសចង្រៃប្រុសចិត្តប្រៃផ្សៃប្រុសចិត្តអបលៈនឹកដល់បងនឹងតកាទោសៈនឹកឡើងសន្មាស់ខ្មាស់បវរសាស្ត្រលើកដៃលំភ្នំសុរពុំគាថាផ្ទិចដាក់ដាសាទៅព្រះស្វាមីស្រែកដាក់វេហាប់ដាំទៅចលសាចាលើព្រះដោះធាលីស្បត់នឹងនគរយៈស្បត់នឹងធរលីស្បត់នឹងឋានទាំង3សោតរាជកម្មខ្សែនាងកងរៃលោកចន្ទពរចាស់ហើយសេភាថ្មីលើកដៃលំភ្នំសុរពុំគាថាផ្ទិចដាក់ដាសាទៅព្រះស្វាមីស្រែកដាក់វេហាប់ដាំទៅចលសាចាលើព្រះដោះធាលី ស្បត់នឹងនគរយៈស្បត់នឹងធរលីស្បត់នឹងឋានទាំង3សោតរាជកម្មស្នេហ៍នាងកងរៃលោកចន្ទពរចាស់ហើយសេភាថ្មី ជួបមកជីវិតអូនពណ៌ព្រីងតែលេជីវិតចំប្រែតែជាពណ៌ស្វាយយើងទៅតែរៀបអបិស័យហើយដល់ប្រហែលម៉ោងក្រោយ he say goodbye I said okay I'm fine I gotta move on gotta live my life មិនពុះមិនដេកទៅពីតែលើកនេះនាងខ្ញុំរត់តាមទៀតឡើយធ្វើភ្នំឲ្យគេចូលឡើងល្បីឡើង skin no man in mind តែបាត់ទៅក៏មិននៅសោយសាញ់នេះមិនមែនគេខ្ញុំមិនមែនស្រីទាំងបាញ់ we're not meant to be so please just leave me behind no more mercy love is blind I wanna set apologize ឃើញមកថាមកគាត់ឃើញលមកថាផ្កាឃើញសាឡាមើលចេញ បិចដៃសឡងបាក់ថាបលាំងឃើញផ្ទះថាឆ្នាំងមានសុតមើលឃើញជាកន្លែងស្នេហ៍ស្លាប់ព្រោះតែបងវានឹងតាមឡងចាប់បងរាល់ថ្ងៃដាក់បាញ់រះផ្ដាច់និស័យជួបគ្នាលើក្រោយអូននឹងឲ្យបងខ្សែ Christiva! Oh no! Oh my god! Oh my god! Oh How my speechless. god! Woohoo! ល្អមើលអត់ការ perform អស្ចារ្យអត់សូមសម្លេងជូនដល់ Christiva អូឆ្ងាញ់អីគេប្រូមួយពុះដីជា2ទៀតក៏លេងតាមទៀតដែរ Oh my god អូអត្ថន័យអ្វីជារួមអ្វីបន្ថែមទៀតដែលចង់និយាយទៅកាន់ទស្សនិកជនឲ្យបានយល់អំពីអត្ថន័យនៃបទចម្រៀងមួយបទនេះ ក៏ពិតទៅអត្ថន័យបទនេះគឺវាជាការឧទាហរណ៍មួយបើសិនជាខ្ញុំគឺជានាងកងរៃខ្ញុំនឹងធ្វើយ៉ាងណាចំពោះពុទ្ធិសែនគឺខ្ញុំអត់ខ្វល់ I gotta move on gonna live my life
Ôi giờ men Diva ធ្វើខ្ញុំ wow ខ្ញុំមានអារម្មណ៍ថានៅពេលដែលយើងធ្វើវាដំបូងខ្ញុំអត់អាច expect ថាវាដល់អញ្ចឹងទេប៉ុន្តែនៅពេលដែលខ្ញុំឃើញ Diva bring in the set bring in custom bring in energy នៅក្នុងការសម្ដែងជាមួយភ្លេងជាមួយ bar ជាមួយអីដែល Diva ដាក់មក Bon appetit ឆ្ងាញ់ហ៎ អូ អត់ដឹងនិយាយអីបណ្ដោយ ខ្ញុំ speechless ដែរដោយសារតែសំណួរទី1ដែលចូលមកក្នុងគួរក្បាលខ្ញុំធ្វើឲ្យខ្ញុំចង់សួរ Who is this Diva កងរៃហ្នឹងណាប៉ុន្តែកងរៃ version របស់គាត់ដែលគាត់ឆ្នៃចេញពីរឿងព្រេងកថាទេវកថារបស់ខ្មែរយើងចេញមកនេះគឺជាខ្មែរនេះជាអីដែលយើង bring up on stage យើងពេលខ្លះយើងអាច break the rule បន្តិចហើយអភ័យទោសបើសិនជា Diva មានកុសខុសឆ្គងកន្លែងមួយណាដែលយើងយកព្រេងកថាមកប៉ុន្តែនេះគឺជា version របស់គាត់ដែលគាត់ចង់ show ប្រាប់ថាបើសិនជាកងរៃគឺជាគាត់ដែលគាត់បានប្រាប់អញ្ចឹងខ្ញុំស្រឡាញ់ពាក្យហ្នឹងមែនតើមុននឹងយើងបើកក្បាលចូល beat ចូល play អញ្ចឹងសម្រាប់ខ្ញុំ perform មួយនេះខ្ញុំស្រឡាញ់មែនតើហើយគាត់និយាយថាបើសិនជាគាត់ដូចកងរៃគាត់អត់ធ្វើដូចកងរៃទេគាត់នឹងជា version របស់គាត់ move on អត់មានខ្វល់ថាអ្នកឯងស្អីគេទេខ្វះគ្រាប់ភ្នែកលើហ្នឹងវាលក្ខណៈបែបហ្នឹងអញ្ចឹងខ្ញុំស្រឡាញ់មែនតើនៅពេលដែលគាត់ break the rule មកគឺស្អាតអញ្ចឹងសូមសម្លេងឲ្យ Diva ម្ដងទៀតហើយអរគុណ ពេលដែលគាត់ចាប់ផ្ដើមក្បាលដំបូងបើឲ្យបានចាប់អារម្មណ៍ play ទឹកពួកគាត់ទឹកអញ្ចឹងវាមើលមកវាចាប់អារម្មណ៍យើងហើយដូច Diva កន្លែងដើរអាហ្នឹងវាជា show មួយដែលថាយើង hit មួយ play បានហើយយើងមាន movement ដែលថាឲ្យគេ focus លើ show របស់យើងយល់បងសុំសរសើរទាំងអណៃសរសើរទាំងបងពីរនាក់ No ហើយក៏សរសើរទាំងសូវចង់សើ You the best bro You the best bro You the best bro តងក្តាប់ Diva សម្រាប់បងចង់សួរថានឹកឃើញមិនបានចាប់អារម្មណ៍នាងកងរៃ ចាបងកាពិតទៅពីដំបូងមកខ្ញុំមាន concept 3 នៅក្នុងការគិតរបស់ខ្ញុំទី1ទឹកសដាច័ន្ទទី2ទេវតាចុះមកផ្ដែផ្ដាំកូនចៅទី3គឺយៈខ្ញុំចង់ធ្វើយូរហើយប៉ុន្តែខ្ញុំគិតដំបូងខ្ញុំស្ទាក់ស្ទើររឿងនាងកងរៃដោយសារខ្ញុំខ្លាចបញ្ហាហ្នឹងបងបាទប៉ុន្តែដល់ពេល captain គាត់ជំរុញគាត់ថាមានអាហ្នឹងគឺត្រូវជាមួយខ្ញុំចាអញ្ចឹងខ្ញុំក៏ go with the កងរៃ អូខេអរគុណបងប្អូនសូមតែរៃអបអរសាទរគាត់យ៉ាងណាមិញក៏អរគុណដល់ Diva សម្រាប់ការ perform ដ៏អស្ចារ្យមួយនេះជូនទៅដល់បងប្អូនអរគ្នាជូនពរស្នាល្អនិងសូមកម្លាំងចិត្តឲ្យខ្លាំងមួយទៀតចាដូច្នេះនេះវាអាចអញ្ជើញទៅសម្រាប់បានចាសូមអញ្ជើញអរគុណណាអរគុណច្រើនចា performance មួយនេះគឺខ្ញុំមានតែពាក្យថាអស្ចារ្យ បើសិនជាត្រូវមកក្របកដាក្បាលសុំឲ្យខ្មោចខ្ញុំដោយភ្លេងពិនទៀត សូមស្វាគមន៍មកកាន់ទំព័រសក្ការៈថ្មី 5G ពី Cell Card ឥឡូវនេះយើងមកជួបជាមួយនឹងបេក្ខជនរបស់យើងជាបន្តទៀតមុននឹងជួបសូមសម្លេងហូរឲ្យខ្លាំងមួយមកបេក្ខជនបន្តគឺតម្រូវទៅលើកូនក្រុមរបស់ Captain Yu Hai ដូច្នេះសូមផ្ដល់ជាសម្លេងស្វាគមន៍ជូនដល់បេក្ខជនរបស់យើងគឺទីទុយ tôiមានសួរជួបគ្នាម្ដងទៀតនៅវគ្គនេះបងចង់ឲ្យទីtôiយកសលេង soul ចេញពី soul សលេងដែលមានព្រលឹងមួយចេញពីខ្លួនហើយក៏ចង់ឃើញទីtôi ប្រើបារ rap ថែមទៀតនៅលើ play rap ដែរហើយចង់បូកបញ្ចូលសលេងដែលមានព្រលឹងរបស់ទីtôi ហ្នឹងចូលជាមួយនឹងបារ rap របស់ទីtôi ហើយសម្រាប់ topic រឿងនេះ
បងមាន idea មួយបាទបងមាន idea មួយនៅលើ topic វគ្គខ្មែរនេះគឺ topic នេះគឺវាសាហាវហើយបងអញ្ចឹងគឺបងសម័យឃើញទៅដល់អតីតកាលនៅពេលដែលប៉ុលពតនឹង story អីដែលបងនឹកឃើញក៏លឺនៅពេលដែលគេជំលះប្រជាជនយើងចេញពីទីក្រុងហើយឲ្យដើរទៅហេតុការណ៍ហ្នឹងគឺកើតឡើងនៅពេលហ្នឹងមានអារម្មណ៍មិនដែរដល់ពេលលើ topic ហើយអញ្ចឹងខ្ញុំគិតថាវាពិបាកក៏មិនពិបាកស្រួលក៏អត់ស្រួលតែអីដែលសំខាន់ខ្ញុំត្រូវយកពីអារម្មណ៍ដែលគាត់បានស្លាប់បាត់ហើយយកមកនិយាយនៅក្នុងហ្នឹង Yeah so ឥឡូវយើងស្ដាប់ bit 2 3 bit សិនទៅនេះដូចភ្លេងពេលយើងដើរត្រាច់ចរបាទតាមចុះសម្រាប់ stage perform របស់យើងអូនឯងមាន idea អីថែម stage perform ខ្ញុំគិតថាបទនេះវាសំណោះសំណោកខ្លាំងហើយបើសិនជាយើងលេងបែបកត្រាក់អារម្មណ៍ក៏វាអត់ចូលខ្ញុំគិតថាវាគួរតែដាក់ខ្មៅអីចឹងបងខ្ញុំថាទីទៅនឹងធ្វើបានល្អហើយ see you on stage man let's go let's go ទៅជាមួយគេបងប្អូនមិត្តភក្តិគ្រួសារដើរថ្មើរជើងរាប់ម៉ឺនគីឡូរាប់លានគីឡូភ្នែកខ្ញុំបត់ដោយក្រមាចិត្តតែខំដើរគ្មានគោលដៅកាត់ព្រៃកាត់ភ្នំកាត់ទឹកកាត់ផ្សារចិត្តតែខំដើរគ្មានគោលដៅព្រោះខ្ញុំមិនចង់នៅក្នុងសម័យអង្គការពេលនេះលុយកាក់ក៏លែងមានតម្លៃសោះតែខ្លួនប្រាណនឹងក្តីសម័យធ្វើមិនឲ្យបានតែមករស់កិច្ចមិនកិច្ចក្របអាការអមស័យមើលឈាមខ្មែរហូរពេញដីមើលរសាសពងាប់ពេញព្រៃវាធ្វើឲ្យខ្ញុំនេះសែនសំណោះថាមិនគួរណាសោះមកជួបលបពេលនេះវងវែងកណ្ដាលយប់ជ្រៅរកផ្លូវទៅផ្ទះមិនឃើញឡើយព្រៃកងងងឹតនៅសល់តែមាត់ខំស្រែកគ្មានអ្នកឆ្លើយកណ្ដាលព្រៃស្ងាត់មានសត្វទូចធំខ្ញុំយកស្លឹកឈើធ្វើជាខ្នើយពេលមេឃរៀបភ្លឺឃើញសូឌីយ៉ាសង្ឃឹមជីវិតបានធូរស្បើយធ្វើដំណើរត្រាចរមើលលំហទៅរកគោលដៅផ្លូវខាងមុខយ៉ាងណាទេមើលទៅលើសុទ្ធតែពពកខ្មៅជុំវិញស្ងាត់ច្រងមុំគ្មានអ្នកគួសួរគ្មានអ្នកហៅហងហើតែម្នាក់ឯងវល់វងវែងកណ្ដាលយំជ្រៅពេលយប់ខ្ញុំដេកបួងសួងដល់វត្ថុទាំងពួងដែលមានឫទ្ធិបារមីសូមឲ្យមានព្រលឹងចូលខ្លួនឈរចាំការពីខ្លាដំរីជួសមមិត្តជីវិតខ្ញុំដឹងតែខ្សែគេចាប់ឲ្យចោលទាំងមិនទាន់បាននិយាយរឿងរ៉ាវកាពិតរឿងរ៉ាវក្នុងចិត្តត្រូវបានកប់ចិត្តជាមួយនឹងក្តីស្រមៃតស៊ូតរសូនសងខា17មេសាខ្ញុំចាំគ្រប់ជាតិគូគិតនឹកទៅដល់គ្រួសារតែខ្លួនបានផ្ញើនៅវាពីខៀតបើភ្នែកឃើញសូរិយាចងក្បាលក្បាលទៅមុខតទៀតបើសិនជាត្រូវមកក្របកដាក្បាលសុំឲ្យខ្មោចខ្ញុំដោយភ្លេងពិនទៀតសុំលេងខ្លងខាយកំពុងស្រែកដំទងទេវតារីឯរូបខ្ញុំស្រែកជាងម្នាក់ឯងផ្ដាំព្រៃព្រឹក្សាថាមិនចង់ទៅផ្ទះស៊ូប្រឹងជុំគ្នានឹងព្រេងវាសនា
មិនបានមកដល់ទីនេះ ខ្ញុំរត់ចេញពីសម័យអង្គការខ្ញុំអត់ចង់នៅសម័យដែលខ្មៅងឹតទេ ឥឡូវដឹងតែខ្លួនឯងនៅដល់ណានេះ ខ្ញុំនៅទីណាខ្ញុំអត់ដឹងទេ នៅក្នុងកម្មវិធី The Next Level Rap Star ឲ្យហូមួយមកអាយយទីតុយបាទចូលតួអូខ្ញុំអាកតុយមិញមុនអាភ្លើងក្រហមមិញខ្ញុំព្រឺសបល់2ដងជាប់គ្នា បងអត់មានពាក្យអីនិយាយទាំងអស់មានតែពាក្យថា proud នៅលើអីដែលទីតុយបាននាំមកយកថ្ងៃនេះបងភ័យខ្លាំងមែនតើបងអត់ expect ថាទីតុយនឹងធ្វើបានអ្វីដែលខ្លួនឯងធ្វើបានឥឡូវហើយមានរូបភាពមួយដែលវាដូចទីតុយបាននិយាយអញ្ចឹងគឺជារូបភាពមួយដែលខ្មែរមួយរូបណាចង់ឃើញវាឡើងម្ដងទៀតទេហើយខ្ញុំសង្ឃឹមថារូបភាពដែលទីតុយយកវាឡើងមកហ្នឹងគឺជារូបភាពចុងក្រោយដែលយើងមើលឃើញនៅថ្ងៃហ្នឹងវាឡើងមានទៀត ចាំបងមានអារម្មណ៍មិនដែរនៅពេលដែលបានសរសេរបទចម្រៀងនេះហើយមូលហេតុអី សម្រាប់បទចម្រៀងនេះខ្ញុំចង់បង្ហាញពីរូបភាពមួយពេលដែលខ្មែរយើងបែកបាក់សាមគ្គីគ្នាបាត់បង់គ្រប់យ៉ាងទាំងអស់លុយកាក់ក៏លែងមានតម្លៃវប្បធម៌សិល្បៈតាមវត្តទីអារាមទាំងអស់គឺយើងត្រូវបាត់បង់ទាំងអស់គឺគ្របដណ្ដប់ដោយភាពខ្មៅងងឹតហើយចម្រៀងបទនេះខ្ញុំនិយាយពីភាពភ័យខ្លាចនៅកណ្ដាលព្រៃតឯងវាតកតងមួយជីវិតរបស់ខ្ញុំផ្ទាល់ផងហើយវាជាអារម្មណ៍ដែលចង់មានថ្ងៃស្អែកដែលមានពលឺថ្ងៃរះ ចំណុចសម្ដែងខ្លួនឯងពិសេសហើយ action ល្អចូលអារម្មណ៍ល្អតួល្អក្នុងអត្ថន័យនៃការរៀបរាប់និងការរៀបរបស់អូនគឺឆ្ងាយពីប្រធានបទបន្តិចដោយសារតែអូនផ្ដោតទៅលើនិយមន័យផ្ទាល់ខ្លួនពាក្យថាទីទុយបទនេះប្រសិនបើអូនសរសេរ feel ឲ្យដោតខ្លាំងបន្តិចហើយឆ្កឹះឲ្យបានច្រើនបន្តិចនៅក្នុងរសជាតិទិដ្ឋភាពរបប3ឆ្នាំ8ខែ20ថ្ងៃ the best ជាងនឹងទៀត ដោយសារតែខ្ញុំកັບទៅបទហ្នឹងបងក្តឹបគាត់និយាយត្រូវឯងបងខ្ញុំរៀងបែកសាច់រឿងដោយសារខ្ញុំយករឿងខ្ញុំច្រើនព្រោះខ្ញុំពីមុនខ្ញុំនៅអូស្មាច់ហើយពេលដែលថៃខ្មែរបាញ់គ្នាអញ្ចឹងខ្ញុំរត់មកតាំងកណ្ដាលយប់ហើយខ្ញុំជិះម៉ូតូមួយ7នាក់ទាំងម៉ាក់ទាំងប្អូនខ្ញុំជិះមកពេលគេបាញ់គ្នាឲ្យរត់ភ្លាមមកចឹងទៅពេលខ្ញុំជ្រាបតែពាក្យត្រាចូលមួយម៉ាត់ខ្ញុំមិនដឹងថាខ្ញុំទៅណា សម្រាប់បងនៅយប់នេះអានេះគឺជា best performance សម្រាប់បទនេះ hit ខ្ញុំ hard មែនទែនខ្ញុំធ្លាប់មានបទចំណងជើងមួយសីហាធ្វើសម្រាប់ខ្មែរយើងឲ្យដឹងឲ្យលឺឲ្យចងចាំហើយខ្ញុំចង់និយាយពីឃ្លាមួយដែលខ្ញុំនិយាយថាគេចង់ឃើញយើងដើរថយក្រោយពេលឲ្យសន្តានពណ៌ខ្មៅអញ្ចឹងវាជាការឈឺចាប់មួយដែលយើងអត់ចង់ជួបអត់ចង់ឃើញដោយ Captain គាត់បាននិយាយអញ្ចឹងរាល់ថ្ងៃនេះក៏យើងកំពុងតែមានបញ្ហាដែរអញ្ចឹងអ្វីដែលជា mistake របស់ទីតុយថ្ងៃនេះគឺសាមគ្គីកុំសពគ្នាឯងកុំបង្កើតការសម្លាប់គ្នាឯងម្ដងទៀតជាអ្វីដែលខ្មែរគ្រប់រូបមិនចង់ឃើញមិនចង់ជួបប្រទះវាជារឿងដ៏ថោកទាបហើយវាជារឿងដ៏ឈឺចាប់បំផុតសម្រាប់សង្គមខ្មែរអញ្ចឹងសម្រាប់ថ្ងៃនេះទីតុយមិនមែនមកតែធ្វើជាខ្មែរណែជា darkness របស់ខ្មែរណែក្នុងខ្មែរណែមួយនេះធ្វើឲ្យខ្ញុំ feel the darkness and you fucking did it man show នេះគឺជា show មួយដែលបងងើបឈរមើលពីដើមរហូតដល់ចប់ហើយជា show ដែលបងព្រឺសបល់តាំងពីដើមរហូតដល់ចប់អីដែលបងទៅសារអនឡាញថ្ងៃនេះគឺអនឡាញដាក់ sub emotion មកអនឡាញគឺអនឡាញចូលខ្លាំងមែនទែនចូលរហូតដល់បងsurprise ថាចុំទីតុយសាហាវមែនទីតុយវា audition ខ្ញុំអត់បងនិយាយ honest ហ្មងវា audition បងអត់សូវជាមាន expect អីពីអនឡាញទេប៉ុន្តែដល់វគ្គជាមួយ collab ជាមួយ Diva ចាប់ផ្ដើម surprise បងតិច
ហើយវគ្គនេះគឺជាវគ្គដែល surprise បងខ្លាំងជាងគេដែលបង feel ចង់អួលដើមកោបន្តិចចឹងឯងបន្តិច show នេះគឺជា show ដែល the best សម្រាប់បងនៅសប្តាហ៍នេះអរគុណច្រើនទីទុយ អរគុណដល់ចាត់ទាំង3អរគុណដល់ Captain ហើយអរគុណដល់បងប្អូនអរគ្នាដែលបានបង្ហាញអារម្មណ៍ហើយខ្ញុំជឿថាពេលនេះបងប្អូនអរគ្នាក៏បង្ហាញអារម្មណ៍តាមការផ្សាយរបស់យើងនៅលើ social media ផងដែរហើយសង្ឃឹមថាទីទុយនឹងធ្វើបានល្អបើសិនជាមានឱកាសទៅវគ្គបន្តទៀតហើយជូនពរឲ្យទទួលបានលទ្ធផលល្អជាផ្លែផ្កានៅក្នុងរាត្រីនេះចឹងសម្រួលអីយ៉ាបតបំភ្លែតសិនណាអ្នកទាំងអស់គ្នាសូមសម្លេងជូនដល់ទីទុយឲ្យខ្លាំងមួយមក ញញ័រសំលេងនៅក្នុងភ្លេងខ្មែរលើកដៃប្រន់មើលទៅដូចជាកែវណាម៉ា សូមស្វាគមន៍មកកាន់ទំព័រសក្ការៈថ្មី 5G ពី Cell Card អត់ឲ្យបងប្អូនទាំងគ្នារងចាំទេខ្ញុំសូមជម្រាបជូនតែម្ដងទៅសម្រាប់វគ្គនេះគឺតម្រូវទៅលើកូនក្រុមរបស់ Captain Vito ដូច្នេះសម្រាប់បេក្ខជនដែលត្រូវឡើងមកសម្ដែងក៏ដូចជាបង្ហាញជូននូវទេពកោសល្យរបស់ខ្លួនគឺ Fin សម្រាប់វគ្គហ្នឹងខ្ញុំចង់និយាយពីភាពអង់អាចរបស់ជាងខ្មែរចង់បង្ហាញទៅប្រជាជនខ្មែរថាពួកយើងខ្លាំងថាឈាមយើងដូនតាយើងខ្លាំងហើយក៏បានបញ្ចូលនៅអត្តសញ្ញាណខ្មែរខ្លះចូលបង្ហាញបទហើយក៏ខ្ញុំបានលើកខ្លួនឯងខ្លះដែរចង់ represent ខ្លួនឯងខ្លះដែរសារខ្ញុំក៏ជាឈាមខ្មែរដែរបងល្អហើយអញ្ចឹងនេះបងមានភ្លេងយកមកចាក់អានេះស្ដាប់គិតថាវានឹងស័ក្តិសមមួយប្រធានបទអានេះបាទបងហើយអាចសាក freestyle លើនឹងតិចបានទេខ្ញុំរត់សំលេងនៅក្នុងភ្លេងខ្មែរមិននាំសំពះព្រះជានៅស្នាដៃសំលេងសំនៀងខ្មែរដូនតាបភ្នោថាខ្ញុំឈ្នះនេះជើងឈ្មោះតែឃ្លាំងមើងកំឡាំងនេះវាខ្លាំងពុំមានលឹកលឺជាងផ្លេកបន្ទោរបស់បន្តិចបើសិនជាយើង perform នៅលើ stage អានេះចង់ឃើញរូបភាពខ្លួនឯងមិននៅលើ stage ចង់បានប្របបែបម៉េចឬក៏ការសម្ដែងបែបម៉េចសម្រាប់ប្របនឹងការសម្ដែងរបស់ខ្ញុំចង់បែប represent ឲ្យតួខ្មែរចង់ឃើញចង់បង្ហាញពីសភាវុធអីជាដើមមកបងប្អូនអញ្ចឹងមកគិតថាគំនិតនេះវាល្អហើយប៉ុន្តែយើងត្រូវការកាយកូនច្រើនទៀតត្រូវការគិតច្រើនទៀតអញ្ចឹងបងជូនពរណៃសំណាងល្អអូខេ Thank you បងញញ័រសំលេងនៅក្នុងភ្លេងខ្មែរលើកដៃប្រណំសំពះព្រះបាញ់ចេញនៅស្នាដៃសំលេងសំនៀងខ្មែរដូនតាបភ្នោថាខ្ញុំឈ្នះឮគេថាគ្មាននេះវាចិត្តសឿងព្រោះដូនតាខ្ញុំឈ្មោះតែឃ្លាំងមើលកំឡាំងនេះវាខ្លាំងពុំមានលឺលឺជាងផ្នែកបន្តរបស់នឹងទេអំណាចនេះធំធេងនៅភាសាបាយ័នខ្ញុំនិយាយនៅវគ្គមុនថាសំលេងខ្ញុំសារលើភាសាឲ្យគេសាមិនដូចមានដិតអងងាយកោងកាខ្លាំងខ្លាព្រោះកម្ពុជាជានេះពាន់ទៀងក្បាលវាឲ្យរលានឹងដីបើសិនវាហ៊ានយករបស់ខ្មែរមកជីជន់ឬនេះអ្នកត្រូវស្រាប់ឲ្យតន់កំឡាំងតស៊ូមិនធ្លាក់ចោលដូចពន្លឺប្រាសាររសិទ្ធវបើសិនជាអ្នកហ៊ានធ្វើឲ្យខ្មែរខឹងអ្នកត្រូវត្រៀមចិត្តស្លាប់ព្រោះខ្មែរតន់ថាមតូននេះមានមហិទ្ធិឫទ្ធិចិត្តនេះស្ទូអំណាចមិនអាចខុសខ្ញុំក្រលអណ្ដានេះចេញបរោព្រោះតែខ្ញុំមានស្នូនៅក្នុងឃើញខ្ញុំនេះលឺលាស់ទៅជាកវៃព្រោះតែខ្ញុំនេះឆៃមហូបខ្មែរឃើញសំណួរវហាស័ព្ទខ្ញុំមានជាវាប្រៀបដូចមហូបរបស់ម៉ែបើសិនដាក់ឲ្យស៊ីតែនៅចិត្តចោលខ្ញុំសុខចិត្តជះតែឲ្យឆ្កាតែបើសិនអ្នកហូបអំណាចក៏ដូចតើនឹងហើយគាត់គឺជាឈាមខ្មែរអ្នកចង់ស៊ីក្បួនយកទៅក្រំខំឬចង់ស៊ីដៃដែកលើបុកកតាបោពាក់បោរោះឈាមកម្ពុជាដៃកាន់លំពេដៃកាន់ស្នោកម្លាំងនេះខ្លាំងមិនអាចនឹកស្មានអាចចាប់ឲ្យមាត់ពួរមាត់តើខ្ញុំលូលាស់ចិត្តជាទាហានខ្មែរស្ដោះទឹកមាត់ដាក់ឈាមចាស់នៅពេលដែលពួយជិញប្រយុទ្ធគ្រាន់តែឃើញទឹកមុខក៏វាត្រៀមឲ្យអ្នកព្រឺព្រួយដែលឃើញគ្រុតនេះហើយគឺឈាមខ្មែរដែលបរិសុទ្ធវាថាវាយកជីវិតមកប្រោពេលគាត់ចោលបានចូលខ្ញុំបង្ហាញវត្តនៅអានេះជាដីមហានគរគុំធ្វើនេះអងងាយបាន
យគុំប៉ុន្តែពាក់មកខ្លាខ្ញុំនេះមាននំណាយឡើងសរសៃឬចាយពីវេទិកាលើកដៃសំពះទៅគ្រូវីតូដែលរើសគុនត្រឹមម្ដងចាហើយនេះគឺជាកវីជំនាន់ថ្មីមានឈ្មោះថាលោកហ្វីឡាណាChayo, chayo, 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 chayo. ខ្ញុំនាំនៅភាពអង្អាយរបស់ខ្លួនឯងបញ្ចូលទៅក្នុងពេលថ្ងៃនេះខ្ញុំមានអំណាចក្នុងកម្មវិធីជាមួយនៅសំឡេងក្មេងខ្មែរនេះគួរឲ្យខ្លាចព្រោះមានប្រលឹងមួយដែលធំធេងបើសិនអ្នកណាមកវិញប្រវត្តិសាស្ត្រចាំឲ្យកូនខ្មែរបរិញ្ញាឯងខ្ញុំលូតធំធាត់នៅទឹកដីអង្គរហ្វីនលើឆាកំពុងតែក្តោកឈោគុំថាអ្នករ៉ែមនានផ្ដាច់បដោសាច់ស្រស់ឈាមស្រស់មិនមែនជាក្មេងចុះខ្ញុំមានឈាមជាយុវជនខ្មែរឡើងមករ៉ែបជាមួយភាសាខ្មែរហើយទាំងអស់នេះគឺជារបស់ខ្មែរហើយរួមទាំងខ្ញុំគឺជារបស់ខ្មែរសំឡេងនៅក្នុងភ្លេងខ្មែរលើកដៃផ្ដន់ឡំសំពះហើយជិញនៅស្នាដៃសំនៀងខ្មែរដូនតាឲ្យបើផ្លោតែខ្ញុំឬគេថាក្មេងរីវិចិត្រសៀវប្រូតដូនតាខ្ញុំឈ្មោះថាកម្លាំងនេះវាខ្លាំងពុំមានល្បឿនលឿនជាផ្នែកបន្តរបស់រទេះសូមលេងឲ្យហ្វីនទាំងអស់គ្នាអូអង្អាចមែនតើតែម្ដងលោកមេតបសូមគោរពលោកមេតបបាទឥឡូវអញ្ចេះបើសិនជាហ្វីនគឺជាមេតបបងឯងគឺជាអីគេមហាថ្លឹករៀសសាមញ្ញទេចឹងទេហ៎ស្មើជាមហាថ្លឹក Hi ហ្វីនលោកបងសុខសប្បាយ អូមិនបានវគ្គហ្នឹងដូរធូនចឹងវគ្គហ្នឹងដូរធូនមែនដោយសារតែគាត់គឺជាក្មេងទូចដ៏គួរអីស្រឡាញ់ប៉ុន្តែសលេងគាត់ចេញមកឡើង strong មែនតើហើយខ្ញុំក៏ចង់ទុកឱកាសនេះទៅឲ្យចែករបស់យើងដើម្បីឲ្យគាត់បញ្ចេញពីអារម្មណ៍តិចមើលបន្ទាប់ពីបានទស្សនាហើយចាសសូមអញ្ជើញថ្ងៃនេះបងឃើញថាខុសពីមុនគឺថាយើងលូតយើងក៏ឆេងមិនយើងហែបមែនប៉ុន្តែយើង control សលេងបានគឺអ្វីដែលបងសប្បាយចិត្តដល់បងឃើញថ្មីនេះគឺការ control សលេង micro អត់ច្បាស់ដូចកាលមុនទៀតទេហើយថ្ងៃនេះគឺ control សលេងបានល្អក៏ល្អមែនទែនសម្រាប់បទនេះអរគុណបងអត់មានអីលើហ្នឹងទេ Vin តកតោមួយ performance ចំណុចខ្វះខាតអនឡាញគឺអនឡាញដាច់កតុយរហូតគ្រប់ clear របស់អនឡាញគឺអនឡាញដាច់កតុយរហូតដាច់តែមួយម៉ាត់ទេអនឡាញ rap ទៅមុខបានរហូតប៉ុន្តែឲ្យតែពេលអាមួយម៉ាត់ចុងក្រោយគឺស្ដាប់អត់បានមកពេលខ្លះអនឡាញ rap ហើយវាលឺតិចពេកវារបៀបវាអស់ខ្យល់អញ្ចឹងអាហ្នឹងវាជាចំណុចខ្សោយរបស់អនឡាញដែលធ្វើឲ្យបញ្ហាពួកបងពិបាកស្ដាប់ព្រោះគេច្រើនផាញ់ឆ្លាញ់យើងដាក់នៅចុងកតុយទៅបាទបងអញ្ចឹងបើសិនជាកតុយយើងស្ដាប់អត់បានក៏ពេលខ្លះវាបាត់អាផាញ់ឆ្លាញ់ដែរតាមបងស្ដាប់ទៅលើ performance មុនហ្នឹង base នៅលើ performance បើគិតពីភាគរយគឺបងមើលបានត្រឹមថា 50% ទេអ្វីដែលបង focus ជាងគេគឺនៅលើ pro នៅលើ play អញ្ចឹងបងដឹងថានេះគឺជា challenge សម្រាប់បងឯងមែនតើអញ្ចឹងបងដឹងថាអូនព្យាយាមមែនតើសម្រាប់ project មួយនេះប៉ុន្តែបើសិនជាយើងចេះលៃវាឲ្យស្អាតបន្តិចទៀតបងគិតថាអូនអត់សូវហត់ជាងហ្នឹងហើយល្អជាងហ្នឹងយើងអាចតម្លាក់ tempo នៃភ្លេងឬក៏យើងព្យាយាមដកអីចេញខ្លះនៃភ្លេងព្រោះពេលខ្លះយើងត្រូវតែខ្លាំងជាងភ្លេងបើសិនជាយើងខ្សោយជាងភ្លេងនឹងស៊ីយើងលេបយើងទៅបាត់អរគុណ Fin វ៉ាវអរគុណច្រើនមែនតើអញ្ចឹងសម្រាប់ពេលវេលានេះគឺទុកពេលវេលាសម្រាប់ Fin ក្នុងការសម្រាកបន្តិចសិនហើយយើងនឹងដឹងលទ្ធផលនៅពេលដែលយើងបានជួបជាមួយនឹងកូនពៅនៅពេលបន្តិចទៀតនេះអញ្ចឹងសូមអ្នកនរគ្នាផ្ដល់សម្លេងជូនដល់ Fin ឲ្យខ្លាំងទាំងអស់គ្នាមួយទៀតអរគុណច្រើនបងអូខេអរគុណ Fin ច្រើនអូច្រើនអូខេអរគុណច្រើនអញ្ចឹងសម្រាប់បងប្អូនទាំងអស់គ្នាប្រកាសជាចង់ដឹងហើយថាតើកូនពៅរបស់យើងនៅក្នុងពេលបន្តិចទៀតនេះគាត់នឹងត្រៀមយកប្រធានបទអ្វីយកមកបង្ហាញជូនតើបទចម្រៀងដែលគាត់បានធ្វើឡើងនេះអាចតាក់ទាញចិត្តចាច់របស់យើងទាំង3ដូចជាទស្សនិកជនបានកម្រិតណាហើយសូមជម្រាបជូនផងដែរថាសម្រាប់កូនក្រុមដែលត្រូវបង្ហាញនៅពេលបន្តិចទៀតនេះគឺតម្រូវទៅលើកូនក្រុមរបស់ Captain Win V2 ដូច្នេះសូមស្វាគមន៍កូនពៅនៅក្នុងវគ្គខ្មែរ Nes តម្រូវទៅលើ Yang JA អូនឯងមាន idea អីខ្លះនៅក្នុងចិត្តថាចង់បង្ហាញខ្ញុំឃើញថា
បែកជនគាត់រើ topic ផ្លែកហើយច្រើននិយាយទៅគឺខ្ញុំរៀងពិបាកគិតដែរប៉ុន្តែខ្ញុំរនឹកមួយខ្ញុំហើយខ្ញុំចង់ធ្វើអីឲ្យប្លែកខុសគេអញ្ចឹងបងខ្ញុំគិតថាយើងអាចគួរនិយាយអីពីយុវជនបែបសម័យថ្មីអញ្ចឹងបើយើងនិយាយយុវជនវាទូទៅពេកយុវជនដែលឯងចង់ផ្ដោតទៅលើចង់ឆ្អល់ទៅលើយុវជនបែបម៉េចខ្ញុំគិតថាវគ្គនេះចង់និយាយឈើបងឈើដែរបងចង់និយាយសុបាយបងបាទខ្ញុំគិតថាអញ្ចឹងល្អមកពិសេសអូអានេះចេញមកច្រើនដល់យើងបាយឡើងទៀតបងអានេះស្ដាប់ចេញដំបងដូចឆាដែរអូសាមើលណែសាមើលឌីអីខ្លះមើលចេញដើរយកគេចេញដើរដូចអើយកាត់ទេចេញដើរผมก็ថាបើសិនជាយើងអាចមានកន្លែងខ្លះយើងអាច switch វាទៅតិចតួច switch ហ្នឹងហើយបងឯងគិតមិនដែរបងគូបងខ្ញុំគិតថាបើត្រាំនេះយើងអាច add score អញ្ចឹងបង add score ឬក៏សលេងខ្នែងអញ្ចឹងបងសលេងស្នែងយេម្យ៉ាងតែប៉ុន្តែយើងអាចវាបន្ទាប់ពីហុកទៅហុកអាណៃធ្វើមិនលុយចេញដើរច្រឡំគេអូខេ so good luck កូនបងកូនបងឡូទីឡូម៉ាក់ឡូចង់ឲ្យថាងាយហ្នឹងនៅចុងភូមិគេលេងធំប៉ាត្នេះអត់ទៅយកហើយនេះសង់ទៅមែនថ្មី020ណាកប់ទៅម្លាញ់ទៅមុនអីជួបសង្សារផ្លេតយេជួបសង្សារទីបានកុំភ្លេចមកបានអីចឹងម៉ាក់បានវើយបាននំប៉័ងបាយ័ននំប៉័ងបាក់យ៉ុងនំប៉័ងសាបនំប៉័ងស្នូលផ្អែកអេអូនបងតាចេញដើរមកក្រុមមិនឲ្យច្រឡំគេចេញដើរមិនគិតថ្ងៃសៅរ៍ទៅទេចេញដើរដំណើរខ្ញុំដើរដូចមេចេញដើរដល់ណាពូខ្ញុំនេះបើគេចេញដើរមកក្រុមមិនឲ្យច្រឡំគេចេញដើរមិនគិតថ្ងៃសៅរ៍ទៅទេចេញដើរដំណើរខ្ញុំដើរដូចមេចេញដើរដល់ណាពូខ្ញុំនេះបើគេថ្ងៃនេះ holiday អង្គុយសង្កត់ម៉ែដេញដាក់បកាយយកត្រីស្រនំបចុកអើយខ្ញុំខ្ជិលរញ៉េរញ៉ៃចោលបកាយទៅយករត់ហើយកុំធ្វើរួចពីដៃចាំលៀងមកឈុតតើដៃកុំសំញ៉ៃដូចអ្នកទីក្រុងកុំខំប្រឹងសំដែងដូចត្រីអណ្ដែងញ៉ូនមានធំធម្មតាបើសិនជា still គឺវាខូចទូលបលបោទូខ្ញុំតូចលីសើទាំងការងបើនិយាយពីជើងសោះស្រួយឯក៏ដូចជាកងនេះមើលមួយជំរាបដោយពូកែវវាសនាអោណាទីដើរទៅណាមកហត់ទៅនេះមិនស្អីឆាទៅដល់អ្នកណាមើលទៅដូចជាកែវណាម៉ាស្រីសុខសាយសិតតែដេសានៅលើភ្លឺស្រ័យយ៉ាងសុខស្រួលអង្គុយឲ្យសាយក្បែរគុំសើចិត្តមកស្រះធ្វើឲ្យចូលមកជួលចង់ហៅទៅថាបារម្ភនៃស្រះមិនអាចទៅរួចខ្លាចប៉ាអូនគេខូនខ្ញុំឬក៏ចាប់ក៏ពួយខ្ញុំមិនចេះភាខ្ញុំមិនចេះអែខោសំយ៉ែជន់កៃប្លែកនឹងដៃគេទឹកស្រាទៅបែរនៅជុំភូមិលែប្រម៉ែរជាប់បាវែទុំទៅរំធំបាហ៊ានទៅប៉ាស៊ីក្របពីជាចង់ឲ្យថាទីផឹកស៊ីអ៊ូតស័យបរិយវិញផឹកស៊ីអត់សាច់ខ្លែមវាមិនវា ទេវតាកំណត់ឲ្យឬខ្ញុំរហាមនោះនៅខ្ញុំមិនឲ្យគេនេះកំសាន្តជីវិតនេះវាបាក់មិនអានស្មានកុំភ្លេចពុនពីទាំងធំសម្រាប់ស្ទៀវខ្ញុំនៅមិនមែនសម័យស្ទៀវខ្ញុំគេស្ទៀវសម័យវ៉ាន់ដាស្ទៀវខ្ញុំមិនភ្លេចគុណមេដាបេដាចិត្តតាន់ដូចក្រុមចាន់គ្រីស្តាយកចេញដើរដូចភាសាជាត្រីឆ្លើយដើរចង់ហោហើយចង់ធ្វើដំណើរដូចភាសាបាសីមានអសង020ជាអំណាចដូចម៉ូតូហាឡេ flow ខ្ញុំមិនដលនេះជួយដូចជាមួយ
ឆាកខ្ញីចេញដើរមកក្រុងមិនឲ្យច្រឡំគេចេញដើរមិនគិតថ្ងៃសៅរ៍ក៏ទៅទេចេញដើរដំណើរខ្ញុំដើរដូចមេចេញដើរដល់ណាពួកខ្ញុំនេះបាត់ទាំងអស់គ្នាមកក្រុងមិនឲ្យច្រឡំគេមិនគិតថ្ងៃសៅរ៍ក៏ទៅទេដំណើរខ្ញុំដើរដូចមេTiểu phum nè WhatsApp WhatsApp Young JX Young JX Young JX Tiểu phum nè Still គេនោះគឺ still ចាំ អញ្ចឹងកុំឲ្យខាតពេលយូរសម្រាប់អ្នកទី1គឺសូមស្វាគមន៍មកកាន់ទំព័រសក្ការៈថ្មី 5G ពី Cell Cardអូខេតាឥឡូវបងចង់សួរពីចំណាប់អារម្មណ៍នៅក្នុងការធ្វើបទចម្រៀងមួយបទនេះតាមមូលហេតុអីបានជាបងអូនជ្រើសរើសជាមួយនឹងប្រធានបទតាក់ទងជាមួយនឹងរបៀបចង្វាក់រំធុងបាសនេះវិញបាទសម្រាប់ខ្ញុំនៅក្នុងវគ្គនេះគឺខ្ញុំគិតថាខ្ញុំចង់នាំអ្វីដែលប្លែកហើយខ្ញុំចង់ធ្វើជា vibe មួយដែលសប្បាយចែកជូនដល់អ្នកទាំងអស់គ្នាបានសប្បាយនៅក្នុងវគ្គនេះហើយតាមពិតទៅដំបូងខ្ញុំអត់នឹកឃើញ concept មួយហ្នឹងទេខ្ញុំនឹកឃើញបែប steel ប៉ុន្តែនៅពេលដែលខ្ញុំនឹកឃើញចេញពី concept steel ភូមិខ្ញុំបានភាសាជាមួយ captain ខ្ញុំដែរហើយក៏អត់នឹកឃើញថានឹងពាក់ outfit បែបចេះដែរហ្មង យ៉ាង JX ទៀវចាស់សួរបងទៀវចាស់និយាយម្ដងមានសួរអូនសួរបង អរគុណមែនតើសម្រាប់យ៉ាង JX ដែលបានលើកយកបទជាចង្វាក់ Vina ហើយកាត់ break ដើម្បីឲ្យមាន rap មានអីហ្នឹងហើយអរគុណមែនតើសម្រាប់ការបង្រៀន style ដោយប្រយោលនៅក្នុងបទចម្រៀងមួយនេះបាទបទនេះគឺសម្រាប់ខ្ញុំមានអារម្មណ៍ថាវាល្អសម្រាប់គាត់ដែលបានយកមកបង្រៀនដោយប្រយោលហេតុអីខ្ញុំនិយាយថាបង្រៀនដោយប្រយោលពេល style ភូមិ style ខេត្តពេលវេលារបស់គាត់គឺធ្វើស្រែចការជួយម៉ែឪនេះនោះធ្វើនេះធ្វើនោះឬក៏យកកម្លាំងពលកម្មរបស់គាត់ទៅធ្វើការងារនៅហាងនេះហាងនោះរោងចក្រនេះរោងចក្រនោះក្រុមហ៊ុននេះក្រុមហ៊ុននោះដើម្បីបានកម្រៃអញ្ចឹងកម្រៃចិញ្ចឹមជីវិតរបស់គាត់រាល់ថ្ងៃគាត់សប្បាយទៅតាមអ្វីដែលគាត់មានអរគុណបងអរគុណវគ្គនេះវគ្គខ្មែរនេះយ៉ាងជាចេញមកមិនដឹងថាខ្មែរនេះឬ steel នេះ steel ណាបាទអញ្ចឹងខ្ញុំមិនមាន comment អីច្រើនទេបានតែត្រឹមតែចូលរួមសប្បាយខ្ញុំឃើញសប្បាយអូឌៀនសប្បាយទាំងអស់គ្នា steel ចុះប៉ុន្តែម៉ែឪគឺជាព្រះនៅក្នុងផ្ទះរបស់យើងបាទបងកុំភ្លេចគុណពួកគាត់បាទបងណែអញ្ចឹងអត់មានអីនិយាយក្រៅពីហ្នឹងទៀតទេសង្ឃឹមថានរិទ្ធនឹងឲ្យក្បោះក្បាយអំពីក្បាច់រាំឬក៏បង្រៀនក្បាច់រាំបន្ថែមឥឡូវសូមអញ្ជើញលោកគ្រូ steel រាំវិញម្ដងបាទយ៉ាង JX បងឃើញថាអនឡាញមានភាពជាអ្នក perform ដែរពេលដែលណៃចង់និយាយថាពេលដែលណៃរើស concept អីមួយបើណៃជ្រុលចដាក់អីហើយគឺណៃចូល concept ហ្នឹងហ្មងណៃចូលតួហ្មងអញ្ចឹងដូចថ្ងៃនេះអញ្ចឹងអនឡាញ steel មែនគុណបងគាត់ថាដូចបាននិយាយដែរគឺបង expect something ដែលថា represent ខ្មែរជាងហ្នឹង and ហ្នឹងហើយចង់និយាយអញ្ចឹងអូខេអរគុណច្រើនដល់ចែកទាំង3ឥឡូវបងចង់សួរទៅយ៉ាង JX ក្រៅពីអ្វីដែលណៃបានលើកឡើងបាញ់មិញហ្នឹងមានអីផ្សេងទៀតអត់និយាយទៅបើយើង search នៅក្នុង Google តា steel មួយម៉ាត់ចាញ់រូបរាងហ្នឹងមកចាសូមសម្លេងជួយដល់យ៉ាង JX ទាំងអស់គ្នា
បាទសម្រាប់អាចសម្រាប់បានណា អរគុណបង Still អសងប៉ះ Still វាយសិន ប្រិមត្តទូរទស្សនិកជនជាទីគោរពនិងជាទីមេត្រីឆ្លងកាត់ការបង្ហាញនៃសមត្ថភាពបាទរបស់បេក្ខជនទាំង12រូបក្នុងរយៈពេល2សប្តាហ៍នេះឃើញថាបងប្អូនអរគ្នាពិតជាមានភាពភ្ញាក់ផ្អើលនៅសមត្ថភាពរបស់ពួកគាត់មែនតើដែលមានការបង្ហាញជូននៅបទចម្រៀងដែលលាយបញ្ចូលជាមួយនឹងការបង្ហាញអំពីអត្តសញ្ញាណជាខ្មែរទៅកាន់កម្មវិធីទៅកាន់ចាច់ទៅកាន់ Captain ក៏ដូចជាបងប្អូនទាំងអស់គ្នាផងដែរប៉ុន្តែដោយឡែកសម្រាប់លទ្ធផលចំពោះបេក្ខជនទាំង12រូបតើបេក្ខជន3រូបណាដែលមានឱកាសបានឈ្នះជា Best Performance 3រូបណាដែលមានឱកាសឈ្នះ Best Song មានឱកាសទៅ Next Level ហើយ6រូបទៀតដែលអត់មានពិន្ទុនឹងស្មើនឹង Game Over ទៅចាក់ចែងពីកម្មវិធីនៅក្នុងរាត្រីនេះតែម្ដងយើងចង់ដឹងទាំងអស់គ្នាតើអ្នកណាអាចក្លាយទៅជាបេក្ខជន Go to the Next Level ជួបគ្នានៅវគ្គក្រោយសូមពេលសម្រាប់មួយ Pleasant បាទក្នុងសប្តាហ៍ទី1 Reeler បានច្រៀងនឹងនិពន្ធដោយផ្ដោតលើប្រធានបទស្មារតីសេនាប្រមុខភីខៃផ្ដោតទៅលើប្រធានបទកម្ពុជានាសម័យអតីតកាលនិងបច្ចុប្បន្ន Slide O ផ្ដោតទៅលើប្រធានបទដឹងគុណដែលនិយាយពីការសាមគ្គីរបស់ខ្មែរ Luena ផ្ដោតទៅលើប្រធានបទនិទានដែលរៀបរាប់អំពីដើមកំណើតខ្មែរ Chutima ផ្ដោតទៅលើប្រធានបទអ្នកបន្តវេទ JX ផ្ដោតទៅលើប្រធានបទស្រូវអង្គរក្នុងសប្តាហ៍ទី2 Legacy ផ្ដោតទៅលើប្រធានបទដង្ខៅវ័យក្មេង Vansa ផ្ដោតទៅលើប្រធានបទពូជអ្នកចម្បាំង Chris Diva ផ្ដោតទៅលើប្រធានបទរឿងព្រេងអំពីនាងកងរៃ ទីទុយផ្ដោតទៅលើប្រធានបទសម័យខ្មែរក្រហមក្រោមប្រធានបទដំណើរត្រាច់ចោ Fin ផ្ដោតលើប្រធានបទអ្នកស្នរ Young GX ផ្ដោតទៅលើប្រធានបទស្ទាវភូមិវគ្គនេះមានតែបេក្ខជនចំនួន6រូបទៅកាន់ Next Level តានតឹងខ្លាំងមែនទែនក្នុងអារម្មណ៍បេក្ខជនទាំង12រូបហើយក៏ជាពេលវេលាមួយតានតឹងសម្រាប់ Captain ទាំង3រូបផងដែរច្បាស់ណាស់ថាការប្រកួតប្រជែងមួយនេះពិតជាមិនចង់ឲ្យកូនក្រុមណាម្នាក់ឃ្លាតចេញពីកម្មវិធីនោះទេប៉ុន្តែកម្មវិធីគឺតម្រូវបែបនេះការប្រកួតប្រជែងគឺតែងតែមានអ្នកដែលជាប់អ្នកដែលធ្លាក់អ្នកដែលទៅមុខបន្តនិងអ្នកដែលទើធំនេះនៅក្នុងនោះផងដែរសម្រាប់បេក្ខជនទាំង12រូបគឺយើងផ្ដល់អាទិភាពតែ6រូបតែប៉ុណ្ណោះដែលមានឱកាស Go to the Next Level ចង់ដឹងថាតើក្នុងចំណោមអ្នកទាំង12បេក្ខជនឬក៏បេក្ខនារីណាដែលអាចមានឱកាស Go to the Next Level ខ្ញុំបាទសូមប្រកល់ទូនាទីនេះជូនទៅដល់ចាច់ទាំង3សូមគោរពអញ្ជើញតាំងពីសប្តាហ៍មុនរហូតដល់សប្តាហ៍ទី2នេះខ្ញុំដឹងថាទាំងអស់គ្នា go hard មែនតើខ្ញុំចង់ shout out ទៅកាន់ Captain ដូចគ្នាពីព្រោះបើសិនជាទាំងអស់គ្នាអត់មាន Captain រៀងខ្លួនទាំងអស់គ្នាក៏អត់មានថ្ងៃនេះដែលទាំងអស់គ្នាខ្លាំងមកដល់ចំណុចនេះដែរអូខេអញ្ចឹងសម្រាប់ដំណាក់កាលទី1ខ្ញុំសូម select យកអ្នកដែលមាន best performance ចំនួន2នាក់អាចនិយាយបានថាគាត់គឺជាមនុស្សម្នាក់ដែលធ្វើឲ្យខ្ញុំមើលទៅកាន់ performance របស់គាត់អត់ព្រិចភ្នែកហើយផ្ទាំងទស្សនីយភាពមួយហ្នឹងខ្ញុំអត់ដែលបានឃើញពីមុនសោះអញ្ចឹងកុំឲ្យខាតពេលយូរសម្រាប់អ្នកទី1គឺកូនក្រុមរបស់ Captain Winvito Chutema of Osaka Chutema Congratulations Chutema Go to the next level Woo! Số lên Chutema ខ្លាំងទាំងអស់គ្នាCongratulations, Chutema! អាចនិយាយបានថាគាត់មានសមត្ថភាពមែនទែននៅក្នុងវគ្គមួយនេះ
គាត់បានយកទាំងទស្សនីយភាពដែលយើងកម្រនឹងបានឃើញច្របាច់ចូលគ្នាឲ្យយើងឃើញទាំងទស្សនីយភាពមួយដែលថាមានអារម្មណ៍ដូចនៅក្នុង hall កំពុងតែអង្គុយមើលគាត់ Best performance តែគាត់អាចធ្វើឲ្យខ្ញុំក៏ដូចជាទស្សនិកជនបានសើចសប្បាយក៏ដូចជារំភើបរីករាយនៅ action របស់គាត់មើលខ្ញុំមិនចង់ធ្វើអីក្តុកក្តួលពេកទេបាទនោះគឺសូមបបោចាដៃ អបអសាទរ Best Performance បន្ទាប់បានទៅលើគឺ Christiva អបអសាទរ Christiva គឺជាកូនក្រមរបស់ Captain Yu Hai អបអសាទរជូនដល់កងរៃ2026បាទ Wow Congratulations Wow សូមបាច់តែលើកចុងក្រោយនៅពេលដែលគាត់ដើរចេញទៅក៏គាត់បន្សល់ទុកនៅវ៉ាវដល់ពួកយើងទាំងអស់គ្នាដែរ គឺថាអ្នកដែលបានទស្សនាឃើញទាំងទស្សនីយភាពរបស់ Christiva គឺអូយសប្បាយសើចជាមួយនឹងភាពពេញរបស់គាត់ហើយយ៉ាឡយ ញាក់សាច់ទៅម្ដង អ្នកដែលជាប់វិញ្ញាសា Best Song គឺជាបេក្ខជនដែលពួកខ្ញុំបានមើលឃើញពី potential របស់គាត់ខ្លាំងមែនទែនទេពកោសល្យរបស់គាត់សមត្ថភាពរបស់គាត់បានទៅលើបេក្ខជនដែលមកពីក្រុម Captain Vito ហើយនោះគឺ Vansa អបអសាទរ Vansa Oh my god បាទភាំងបាទមិនភាំងទាំងអស់គ្នាទាំង Captain ទាំងបាទសមាជិកទាំងអស់គ្នាបាទអបអសាទរ Vansa ទាំងអស់គ្នាមួយបាទយ៉ាអូអបអសាទរទាំងអស់គ្នា តែសម្រាប់អ្នកដែលជាប់បន្ទាប់ស្ថិតនៅក្នុង Best Song គឺអ្វីដែលខ្ញុំមើលឃើញពិសេសគឺគាត់បានដាក់រូបអារម្មណ៍នៅក្នុងអត្ថន័យបទចម្រៀងរបស់គាត់ហើយបង្កប់នៅ clear ដែលបង្ហាញពីអត្តសញ្ញាណបង្ហាញអីជាច្រើនទៀតអញ្ចឹងសម្រាប់ខ្ញុំសូមចូលរួមអបអសាទរគឺ Slyo អបអសាទរ Slyo គឺជាកូនក្រមរបស់ Captain Win Vito វ៉ាវពិសេសមែនតើបាន Slyo ធ្វើបានល្អ Congratulations Oh my god សល់តែ2ទៀតទេចង់ដឹងថាតើបេក្ខជនរូបណាឬមួយក៏បេក្ខនារីរូបណាដែលគាត់អាចចូលទៅកាន់ next level បាន2នេះគឺជាខ្លាកំណាចនៅក្នុងវគ្គមួយនេះហើយនៅពេលដែលខ្ញុំនិយាយថាខ្លាកំណាច2រូបគឺពួកគាត់មានទេពកោសល្យទាំង Best Performance បូកជាមួយនឹង Best Song អូ Wow ខ្លាកំណាចទី1ដែលជាបេក្ខជនមានទាំង Best Performance មានទាំង Best Song ហើយអាចទិញទឹកចិត្តពួកខ្ញុំបានខ្លាំងជាងគេ
នៅក្នុងវគ្គខ្មែរនេះមួយនេះធ្វើឲ្យពួកខ្ញុំក្តុកក្តួលគិតឡើងវិញម្ដងហើយម្ដងទៀតគឺបេក្ខជន CX អូសាតូ CX កូនក្រមរបស់ Vito go to the next level oh wow Congratulations, Jay! Woo! Yeah! Hey! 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 ចា បេក្ខជនបន្ទាប់ហើយក៏ជាបេក្ខជនចុងក្រោយដែលនឹងឈ្នះនៅវិញ្ញាសា Best Performance ហើយនិង Best Song គឺជាបេក្ខជនមួយដែលគាត់ធ្វើបានល្អមែនទែនទាំងការដាក់អារម្មណ៍ទាំងបទចម្រៀងទាំងការរៀបចំជាបេក្ខជនមួយដែលធ្វើឲ្យទាំងអស់គ្នាអាចស្លងអារម្មណ៍អាចទទួលបាននៅអ្វីដែលគាត់ចង់បង្ហាញដល់ពួកយើងទាំងអស់គ្នាហើយគាត់ជាបេក្ខជនដែល surprise ពួកយើងដែរហើយមាន mistake ប្រកបច្រើនទៀត យេអញ្ចឹងបានទៅលើទីតុយអូបងសាតូទីតុយកូនក្រមរបស់ Captain Yu Hai wow congratulations congratulations ទីតុយឥឡូវនេះឃើញថាយើងក៏បានរកឃើញនៅបេក្ខជននិងបេក្ខនារីចំនួន6រូបដែលអាចទៅកាន់ next level ដែលឡាយបេក្ខជន6រូបទៀតគឺនាងខ្ញុំក៏សូមជួយរួមសោកស្ដាយដែលអត់ទទួលបានលទ្ធផលនៅក្នុងថ្ងៃនេះទេហើយនាងខ្ញុំក៏សូមអញ្ជើញអ្នកទាំង6រូបអញ្ជើញមកកាន់លេខឆាករបស់យើងផងដែរចាសូមអញ្ជើញដែលអ្នកទាំងអស់គ្នាបានប្រធានបទហើយអ្នកទាំងអស់គ្នាព្យាយាមទាំងថ្ងៃទាំងយប់មុន perform ក៏ practice ច្រើនដងជាបុគ្គលដែលពួកយើងស្ញប់ស្ញែងទាំងអស់គ្នាសុទ្ធតែមាន unique រៀងៗខ្លួនមានភាពខ្លាំងរៀងៗខ្លួនយុបជាពេលវេលាមួយដែលយើងអត់ចង់ជួបទេព្រោះរយៈពេលខ្លីដែលយើងនៅជាមួយគ្នាគឺមានអនុស្សាវរីយ៍ច្រើនណាស់ជាពិសេស Captain ជាមួយនឹងកូនក្រុមទាំងអស់គ្នាចឹងឥឡូវសូមអញ្ជើញអាចទុកពេលវេលានេះសម្រាប់ Captain អាចមកបង្ហាញអារម្មណ៍ក៏ដូចជាមានពាក្យពេចន៍អីឬក៏បង្ហាញអំពីភាពស្និទ្ធស្នាលមុននឹងជម្រាបលាគ្នានៅក្នុងកម្មវិធី The Next Level Rap Star នេះចឹងសូមអញ្ជើញ Captain ទាំង3បាទមកកាន់វេទិកាដោយតែបងប្អូនទាំងនេះបានដឹងហើយថាពេលវេលានេះជាពេលវេលាមួយដែលពិបាកទទួលយកមែនតើហើយពិតជាសោកស្ដាយសម្រាប់បងប្អូនទាំង6រូបអ្នកទាំងអស់គ្នាបាននិយាយពាក្យមួយម៉ាត់ថាសុំទោសដែលធ្វើអត់បានល្អប៉ុន្តែពីខ្ញុំទៅពីអ្នកទាំងអស់គ្នានៅទីនេះក៏ដូចជា audience ដែលកំពុងតាមដានទស្សនាក្នុងកម្មវិធីរបស់យើងអ្នកទាំងអស់គ្នាធ្វើបានល្អទាំងអស់គ្នាសូមសម្លេងជូនដល់អ្នកទាំងអស់គ្នាមួយមកឃើញថា What Oh Save Oh my god ខ្ញុំគិតថាគួរតែសេវបេក្ខជន3រូបទៀតសូមស្វាគមន៍មកកាន់ទំព័រសក្ការៈថ្មី 5G ពី Cell Card
ដូច្នេះអូខ្ញុំអត់ដឹងនិយាយថាម៉េចដល់ពេលឥឡូវសុំឲ្យចាច់ទាំង3រូបជួយបញ្យល់តិចមកតើមានន័យថាម៉េចពាក្យ save នេះ ដូចខ្ញុំនិយាយមិញអញ្ចឹងណា មានអារម្មណ៍ថា ឃើញថាធ្លាក់ម្ដង6នាក់ច្រើនពេកវាអត់សម So ខ្ញុំគិតថាគួរតែសេវបេក្ខជន3រូបទៀតមិនចឹងអីពូម៉ាក់ តែខ្ញុំអត់ចង់ឲ្យគាត់នៅធីមដែរ អត់អាចសេវកូនក្រុមខ្លួនឯងបានទេ ខ្ញុំចង់ឲ្យ captain មួយសេវកូនក្រុមពីធីមផ្សេងម្នាក់ Oh my god ដូច្នេះសូមក្រុមអញ្ជើញ captain ទាំង3ទៅកាន់ទីតាំងដើមសិនហើយសូមធ្វើការសម្រេចចិត្តជ្រើសរើស save បេក្ខជនឬបេក្ខនារីណាម្នាក់ខ្លាយទៅជាកូនក្រុមថ្មីរបស់ខ្លួនអញ្ចឹងសម្រាប់បេក្ខជនដែលយូរហើយអាចធ្វើការជ្រើសរើសបានមិនមែនជាកូនក្រុមខ្លួនឯងតែជាកូនក្រុមរបស់ Captain Victor ឬក៏កូនក្រុមរបស់ Captain Win Vitu សូមធ្វើការសម្រេចចិត្ត អ្នកដែលខ្ញុំសម្រេចចិត្តសេវយ៉ាង JX អបអរសាទរយ៉ាង JXអបអរសាទរដល់យ៉ាង JX បានចូលទៅកាន់ក្រុម Captain You High Welcome to the team ដូច្នេះខ្ញុំសូមចូលរួមអបអរសាទរយ៉ាង JX Go to the next level អបអរសាទរយ៉ាង JX ម្ដងទៀតទាំងអស់គ្នាអូនទាំងអស់គ្នាមកដល់ឆ្ងាយណាហើយនេះគឺជាឱកាសមួយដែលបងអាចសេវបានតែម្នាក់ឯងបងសុំរើសយកប្អូនម្នាក់ដើម្បីទៅបង្ហាញវឹកបន្ថែមបន្តនោះគឺ Fin អបអរសាទរ Fin Congratulations Fin Go to the next level Choosing by Captain Win Vitu Và được trên số chú nước bao xa tàu Fin Go to the next level Đập crew Đập crew Đập crew Bao xa tàu Fin Go to the next level Congratulationsនៅសល់តែ Captain Victor តែប៉ុណ្ណោះដែលត្រូវជ្រើសរើសថាតើបេក្ខជនរូបណាដែលគាត់នឹងជ្រើសរើសចូលទៅកាន់ក្រុមរបស់គាត់ចាសសូមអញ្ជើញធ្វើការសម្រេចចិត្ត ហើយយើងបេក្ខជននេះ គិតតែច្បាស់បងគិតតែច្បាស់មក បេក្ខជនហ្នឹងខ្ញុំធ្លាប់ចុចប៊ូតុង special កាលពីវគ្គ audition ពេលហ្នឹងខ្ញុំ steal ចេញពី captain ផ្សេង
បើតាមខ្ញុំចាំឯណាលីខេស៊ី Omo Sato Lucchesi Congratulations លោកដង្ខៅទីបំផុតលោកដង្ខៅបានទៅបន្តទៀតហើយស្វាគមន៍មកកាន់ក្រុមក្មេងស្ទាវ បងអូនមួយហងបងអើយផ្ញើបងអូនមួយហងលុយគ្នាច្រើនណាស់ ដូច្នេះសូមជូនលោក Omo Sato Lucchesi go to the next level សាទរ Lucchesi congratulations ដោយ like សម្រាប់អ្នកទាំង3បងពិតជាសោកស្ដាយមែនតើសង្ឃឹមថាអ្នកទាំង3នៅតែបន្តការខិតខំប្រឹងប្រែងតាមការសន្យាព្រោះអ្នកទាំងអស់គ្នាចាប់ពីពេលនេះម៉ោងនេះទៅប្រកាសថាជាមាន fan រៀងខ្លួនហើយខ្ញុំនៅតែនិយាយដដែលថាសម្រាប់ការប្រឡងមានជាប់មានធ្លាក់ ចាអរគុណច្រើនសម្រាប់ការចូលរួមជាមួយនឹងកម្មវិធីរបស់យើងអរគុណ អរគុណណាស់អ្នកទាំង3អាចសម្រួលអីយ៉ាបតបានបាទអរគុណច្រើនមែនតើសូមកម្លាំងចិត្តឲ្យខ្លាំងម្ដងទៀតមកបាទ ប្រិមត្តទូរទស្សនិកជនជាទីមេត្រីបន្ទាប់ពីបានទទួលយកនៅលទ្ធផលដែលជាវគ្គមួយតាមតឹងឥឡូវនេះយើងបានឃើញហើយសម្រាប់អ្នកដែល go to the next level ក៏យើងមានអារម្មណ៍ថាធូរឡើងវិញហើយក៏អាចនឹងត្រូវចិត្តសម្រាប់ទស្សនិកជនដូចគ្នាផងដែរនៅក្នុងការទទួលយកនៅលទ្ធផលមួយនេះបាទអញ្ចឹងសម្រាប់កម្មវិធីរបស់យើងនៅក្នុងពេលវេលានេះផងដែរមុននឹងជម្រាបលាអនុញ្ញាតអរគុណដល់ម្ចាស់ឧបត្ថម្ភធំនៅក្នុងកម្មវិធី Tiger Beer Music Time is Tiger Time សូមជម្រាបអរគុណដល់អ្នកសហការឧបត្ថម្ភ Cellcard Digital Life Connected អរគុណដល់ Peace Petroleum Cambodia Together we can ចាស់ហើយខ្ញុំក៏សូមអរគុណដល់ដៃគូសហការផងដែរដែលមានដូចជា Black Box Studio ភេសជ្ជៈ Sprite និងទឹកវិសាដាសនី Revlon បញ្ចេញមុនស្នេហ៍ពេញរាងកាយសម្រាប់ពេលនេះយើងខ្ញុំទាំងអស់គ្នារួមជាមួយនឹងក្រុមការងារសូមអរគុណសូមជម្រាបលា Captain Yuhai អ្នកសបេក្ខជន Chris Diva ទីទុយ Yang JX Captain Vito អ្នកសបេក្ខជន JX Wansa Lucchesi Captain Winvitu អ្នកសបេក្ខជន Jutima Slyo Fin ការប្រកួតយ៉ាងស្វិតស្វាញនាសប្តាហ៍នេះមានតែបេក្ខជន9នាក់តែប៉ុណ្ណោះបានទៅកាន់ Next Level The Next Level Rap Star សូមប្រកាសពីការបោះឆ្នោតលើជ័យលាភី Fan Favorite Vote បង្ហាញការគាំទ្ររបស់អ្នកទៅដល់ rapper ក្នុងដួងចិត្តរបស់អ្នកឲ្យឈ្នះជ័យលាភី Fan Favorite Vote នៅក្នុងកម្មវិធី The Next Level Rap Star រដូវកាលទី1ពីវិធីងាយៗដើម្បីបោះឆ្នោតវិធីទី1ការបោះឆ្នោតតាមរយៈ Telegram លោកអ្នកគ្រាន់តែ scan QR code នៅលើអេក្រង់បន្ទាប់មកធ្វើតាមការណែនាំនៅក្នុង vote វិធីទី2ការបោះឆ្នោតតាមរយៈការផ្ញើសារ SMS អតិថិជនដែលប្រើប្រាស់ប្រព័ន្ធ Cellcard អាចធ្វើការបោះឆ្នោតដោយវាយលេខសម្គាល់របស់បេក្ខជនដែលអ្នកចូលចិត្តបំផុតរួចផ្ញើទៅកាន់លេខ1690 Chris Diva មានលេខសម្គាល់ FF1 Jutima មានលេខសម្គាល់ FF2 Fin មានលេខសម្គាល់ FF3 JX មានលេខសម្គាល់ FF4 Lucchesi មានលេខសម្គាល់ FF5 Wansa មានលេខសម្គាល់ FF6 Slyo មានលេខសម្គាល់ FF7 ទីទុយមានលេខសម្គាល់ FF8 Yang JX មានលេខសម្គាល់ FF9 រាល់ការបោះឆ្នោតម្ដងចំណាយថវិកា30សេន Rap Star របស់អ្នកជំរឿនរបស់អ្នកសូមខ្លាចជាចាត់មួយរបស់យើងដើម្បីជ្រើសរើសជ័យលាភី Fan Favorite Vote
បេក្ខជនដែលឈ្នះ Fan Favorite Vote នឹងទទួលបានកាត់ថននិងចេញបទចម្រៀងថ្មីមួយជាមួយនឹងផលិតកម្មបារមីសម្រាប់អ្នកដែលចូលរួមគាំទ្របោះឆ្នោត Rap Star ដែលអ្នកចូលចិត្តនឹងមានឱកាសឈ្នះសំបុត្រ VIP ដើម្បីចូលទស្សនាវគ្គផ្ដាច់ព្រាត់នៃកម្មវិធី The Next Level Rap Star នៅសប្តាហ៍ក្រោយទស្សនិកជននឹងបានជួបបេក្ខជនទាំង9រូបនៅក្នុងវិញ្ញាសាដ៏តានតឹងថ្មីមួយទៀតនោះគឺវគ្គ International Round កម្មវិធី The Next Level Rap Star អានខេងរដូវកាលទី1សូមស្វាគមន៍មកកាន់ទំព័រសក្ការៈថ្មី 5G ពី Cell Cardថាម៉េចទទួលបានទិន្នន័យ 5G បន្ថែម 50% រាល់ពេលភ្ជាប់ឬបន្តគម្រោងណាមួយនៃគម្រោង Cell Card AO Mobile លោកអ្នកនឹងទទួលបានទិន្នន័យ 5G បន្ថែម 50% ការផ្ដល់ជូននេះចាប់ពីថ្ងៃទី1ខែមករាឆ្នាំ 2026 រហូតដល់ថ្ងៃទី31ខែមីនាឆ្នាំ 2026 នៅចាំមិនទៀតភ្ជាប់គម្រោង Cell Card AO Mobile ឥឡូវនេះ